ចាសសូមជម្រាបសួរពុកម៉ែបងប្អូនអំពុំមីងមហាសាស្ត្រខ្មែរទូទាំងពិភពលោកជួបជាមួយនឹងស្រីមាត់អសម្រាប់សាជាថ្មីសូមទោសម្សិលមិញដែលបានជួបនឹងថ្ងៃហ្នឹងណាសូមមិញអេតេបិសោបាទអត់ដែរអបានធឹងហងអូខេគេទៅស្ដីបងទៅស្ដីអូមួយដុំអ្នកមានកែកំស្រៀងអូខេបញ្ញាកូនខ្មែរទៅអើយមិនសួរបងស្អីស្អាតស្អាតអីទេអូនអើយឡើយនេះអូខេកុកហេងអូខេគ្រីសទៅបងអស់សារណែជូនបញ្ញាកូនខ្មែរអូខេអរគុណហ្នឹងហើយសំផានរបៀបជួបបងចាស់ជួយស្ដីអនឡាញអរគុណច្រើនណាអូនអរគុណហេឡូ everyone a big family អរគុណច្រើនមកតារារាអរគុណអីថ្ងៃនេះចូលផ្លែផ្លែហ្មងអានេះលឿនហ្មងហើយមួយជាប្រចាំថ្ងៃចូលមកលឿនទៅថ្ងៃហ្នឹងអូខេបងរ៉ាដាសុស្ដីមានសាអែមសុស្ដីនាងចាសុស្ដីអត់ស្មានតែពេជ្រសុស្ដីមកស្រីអូខេមករត់ទៅជ័យសុស្ដីគង់សម្បត្តិអឺហឹមគនណែដល់គ្នាមកចឹងនេះផៃនេះចន្ទរាបើអាហើយហៅអីយូទីទេអែហៅមានការអត់ខ្លួនសពអត់ខ្លួនឆៃត្រៃអ៊ីទូចវ៉ាអែឡូស៊ីស្តាហៅអីយូអីយូស៊ូអាពីអូខេអូខេអាឡូនោះការគុំឈាមរបស់គាត់នឹងរៀងបានធូរតិចហើយអត់ខ្លួនឆៃណាអត់ខ្លួនគុំសម្បត្តិហេឡូសេបើចាស៊ីស្ដេអឺសេមេសមពីអាយូអូថៃឡែនអឺសិនដឿនសិទ្ធូទៅតែអនាប់បងចេះរត់ទីកម្លាំងអរគុណបងហេឡូញ៉ាប្រយុទ្ធជួមុខអូខេហើយតម៉ៃមកគ្រីស្ទីនឆេងស្រីអឺឡូគុំនីងអូនអាយុរីឌីទៅ go to Cambodia យ៉ាមិនតាន់តែទេបងថ្ងៃ9ចាន់ក៏ជុំស្ដីអូនតែខាត់ស្គាល់គីមសេឡាជួយស្ដីសូមផ្ញើសេចក្តីនឹងរលឹកដល់បងប្អូនជាជាតលោកប្រធានទីចូលមិត្តភូមិនិវត្តផងអរគុណសូមចន់សុស្ដីបងស្រីបាទមួយថ្ងៃណឹកណាស់អូខេសុខបងអូខេអញ្ចឹងអាយយ៉ាងក៏ជុំសុស្ដីបងសុខាស្កាយណេតសុសូកូនខ្មែរពីបារាំងចាអរគុណមានសុខាអានអនុបងអញ្ចឹងនេះអូនសម្លាញ់តាមដែរអូយក្បាយគ្នាសោះចេះបញ្ចូលកើតអើបងទៅហាមចឹងនេះនៅអង្គុយក្បែរខ្ញុំហ្នឹងហើយគាត់ចេះសើខ្ញុំបញ្ចូលកើតដល់ឃើញមុខខ្ញុំជាប់ហើយហ្នឹងហើយគាត់ចេះបញ្ចូលដែរមកអវ័យតាបងបងចាំងមកឆេងណាជួយកាត់ជួយមកស្រីមានសុភាពមានសុខភាពល្អដើម្បីសុខភាពអរគុណច្រើនណាហើយថាចឹងតែជឹកបងគ្រីស្ទីនឆេងរមៃអាយដលហើយអាយុសក់បងអត់អីទេសាមញ្ញសុខភាពអត់ស្រួលសាមញ្ញហ្នឹងណាដល់សាមញ្ញលក្ខណៈវាហៅថាដល់កម្រិតណាងើបអត់រួចអញ្ចឹងទៅក៏ខាន់ឡាយតែថ្ងៃហ្នឹងអត់អីទេអាយុមានសុស្ដីបងមិនយ៉ាយនៅណានៅណីអូខេមិនណាត់ដល់សុភីស៊ូ Thank you អរគុណដូចគ្នាទីស្មានអ្នកស្រែអូខេមិននិយាយដល់ងឹងហេឡូចាស់សុស្ដីបងថ្មីថ្មីម៉ោងប្រមាណហើយបងប្អូនម៉ោងដូចជាម៉ោង 7:07 ម៉ោងម៉ោង 6:48 ហើយខ្ញុំអត់ខ្ញុំចំឡាយមុនណាព្រោះបើសិនជាចាំតិចទៀតព្រោះបងមកមានការប្រជុំប្រជិសុស្ដីលក្ខណៈចាស់សុស្ដីបងចន្ទរាបើ when you come back in Cambodia ថ្ងៃទី9ខ្ញុំនឹងត្រឡប់ទៅកម្ពុជាជាមួយលោកធានសារ៉ាស៊ីខ្ញុំសេឡាសូមដែលលក្ខណៈដល់ថៃមែនសូមផ្ញើសេចក្តីនឹងកលឹកដល់បងប្អូនខ្មែរអរគុណបងអរគុណ
អូនស្មោះចង់បានអ្នកស្មោះអរគុណជីវិតកសិជីវិតអ្នកសិក្សាសុខទុក្ខយ៉ាងណាដែរញោមនៅបារាំងញោមនៅបារាំងណាចេះហើយដល់សុំបានទទួលជោគជ័យសុំណៅសុំមេចង់សុំជូនពរឲ្យបេសកកម្មទទួលបានជោគជ័យឆាប់ឆាប់អរគុណវាសនាអ្នកស្រែចាន់មិនដែរសុស្ដីម៉ាអ្នកស្មោះអរគុណកំឡោះគឹមជ័យសំហៃសុស្ដីអ្នកមីងអានមីងមានជ័យគង់សុខបានហើយគេសំអាតអូខេសុខវាន់សុខគឹមមូសុស្ដីក្មួយស្រីចាស់សុស្ដីអ្នកមីងអរគុណច្រើនខ្មែរថ្មីជូនពរសុខសប្បាយជោគជ័យទាំងអស់គ្នាចាអរគុណចិនដាសុនចិនដាសុនអើយម៉ាក់អើយកូនដាក់បាក់ណាចិនដាសានអរគុណច្រើនម៉ាក់ជាផ្សងសុខដីបងស្រីសល់តែ5ថ្ងៃទៀតទេយើងជួបគ្នាអរគុណចា៎ញ៉ាកូនខ្មែរខ្ញុំចង់ឲ្យថ្ងៃ9មកដល់ឆាប់ឆាប់ខ្ញុំត្រៀមខ្លួនរួចរាល់ហើយអរគុណអូនដូចគ្នាណាសុខផលមើលបងសុខាខ្សែអូខេខ្ញុំចូលប្រធានបទរបស់ខ្ញុំដែលមានប្រធានបទរបស់ខ្ញុំមាន2ស្ថានភាពនយោបាយថ្មីថ្មីហើយនឹងផ្សេងផ្សេងមែនទេជលីអាសុខដីអូនតែមកអត់កំរើបនៅថៃសុខកតែសុខភាពផងចាអរគុណច្រើនបងមកបលសុំណាយដែរអូខេវាស្នាណេះស្ការសុធារាជិមគូតម៉ានីង from USA ចាអរគុណមកគូតណប់គូតកម្ពុជាណាអូខេថ្ងៃនេះខ្ញុំសូមអរគុណមកបងជីវីស្វាយអ្នកនរអគ្នានឹងការបារម្ភនិងការសួរសុខទុក្ខរបស់បងប្អូនដែលចំពោះខ្ញុំហើយនិងកូនកូនរបស់ខ្ញុំដែរហើយថ្ងៃនេះយើងទាំងអស់គ្នាមានឃើញនៅក្នុងប្រទេសកម្ពុជានៅការដែលឃើញសភាសភាស្វានៅក្នុងប្រទេសកម្ពុជាដែលគេកំពុងតែអនុម័តនៅសន្ធិសញ្ញាបំពេញបន្ថែមណាដែលបងប្អូនឃើញហីមែនទេអាហ្នឹងមិនដែរបងប្អូនមានអារម្មណ៍មិនដែរមកក្នុងនាមគ្រួសារខ្មែរទាំងអស់គ្នាយល់ថាយ៉ាងមិនដែរតែសុខចិត្តទេសុខចិត្តតែខ្លាំងហ្នឹងសុខចិត្តឬក៏ស្អប់ឬក៏គិតបែបណាហើយខាងវត្តក៏មិនមិនមិនអត់ខាងជើងនៅកាណាដាម៉ោង 6:51 ចានៅវិញលពូក្មួយនៅនេះម៉ោងទៅតែ 6:48 ហ្នឹងហើយអត់ទៅ48 1:50 ដូចគ្នាទៅកម្ពុជាបងប្រាក់លឿនវាស្នាអ្នកស្រែសវណ្ណឆៃ Hello Mother Cambodia 9 November 2019ខាងខាងជើងនេះចេញចូលជូលីសាំតែកូនអពុជាក្រៃទីនុធីព្រៀបអេនអូអត់អីទៅចាស់ណាយទៅជិះទៅចាស់អត់អីអីទៅខ្ញុំមិនដែលមានអីទៅខ្ញុំចង់ជិះទៅអូទៅមានឯកាម្នាក់ឯងអត់អីខ្ញុំមកចាំអត់អីខ្ញុំនៅបានពីអ្នកបងចន្ទីបាយទៅដែរបាយទៅចាំទៅណាអូហើយចឹងទៅវិញហើយទៀនយេសអូខេគេផ្លេចដល់តែដល់បាយស្អីគេទៅបានស្អីច្រើនមែនហ៎ខ្ញុំមានសាប់អូគេសាប់ឃើញថាខុសច្បាប់យល់ឃើញថាខុសច្បាប់ធម្មជាតិនិងអន្តរជាតិយល់ច្បាប់ខុសច្បាប់ជាតិនិងអន្តរជាតិគេស្នើនៅស្រែហើយណាស្រែហើយបងតែ3វិជ្ជាពូចាំរហូតដល់ម៉ោង10យប់អូសុំទល់ពូម្សិលមិញនេះគឺខ្ញុំចុះទៅជួបទៅជាមួយបងប្អូនដែលគាត់ជាពលករនៅក្នុងប្រទេសថៃនេះ3កន្លែងអញ្ចឹងកន្លែងផ្សេងផ្សេងគ្នាហើយពេលព្រឹកហើយពេលថ្ងៃក្តៅខ្លាំងពេលល្ងាចចូលទៅនំមកវិញនំបានញ៉ាំបាយគឺវាយប់ដល់យប់ហើយត្រូវទៅភ្លៀងទៀតនិយាយរួមខ្ញុំចង់ប្រាប់ថាវាចង់ដាច់ចោលមកហ្នឹងនិយាយទៅនិយាយតាមត្រង់ពួកខ្ញុំពលឡានផងហើយសុខភាពខ្ញុំមួយថ្ងៃហ្នឹងវាខ្ញុំ2នាក់ដុល្លារគឺមានលក្ខណៈមួយហៅថាសឹងតែដាច់ចោលដូចគ្នាពីអ្នកទូឡាបងបងមកទៅទាំងអស់គ្នានឹងក៏ហត់នៅច្រើនដែរប៉ុន្តែសម្រាប់ខ្ញុំវាលក្ខណៈហៅថាចាញ់នឹងពលឡានផងអញ្ចឹងយុមិញហ្នឹងផងថាឡាយតាតែមកអត់ដល់ព្រមៃតកាន់ទូរស័ព្ទក៏វល់មុខដែរអញ្ចឹងមិញណាបានកាន់ទូរស័ព្ទក៏វល់មុខដែរអញ្ចឹងហើយទៅបានសម្រាប់ចិត្តជំនួមបានដល់ទៀតជំនួមបានញ៉ាំញ៉ាំបាយទៅត្រូវទៅភ្លៀងទៀតនោះដល់អញ្ចឹងទៅជំនួមដល់ទៀតបានខ្ញុំដាក់ថាសុំអាបានឡាយសុំទូផងព្រោះវាដល់កម្រិតខ្លាំងណាដល់យុមិញសម្រាប់ប្រព័ន្ធផងទៅដល់ក្តៅខ្លាំងផងបានឆ្នាំលេផងព្រមៃហ្នឹងថ្ងៃហ្នឹងអត់បានមកជួបបងប្អូនមើលឃើញមុខគេថាស្រក់អែមកឡើងយ៉ាប់ឯង
តែអត់បញ្ហាសំខាន់ចិត្តនឹងងំចិត្តទៅលេអីបងចុចជឿហើយស្រីអូនចេះសុស្ដីមីមានអូខេរ៉ាយូហេឡូមីលកណាគូឡាហូយូអរគុណរ៉ាឌីសុស្ដីមកស្រីខ្ញុំមកក្រោយគេអូខេនេះនេះឈឹមឈឹមអរគុណណាស់ថ្មីថ្មីសភារបស់ភ្នំពេញសប្ដងឈាមសភាខុសច្បាប់សភាលេងសើចអីយ៉ាកំឡាស់ណែលោកសំរងស៊ីទៅដល់នៅអ្នកអ្នកនាងលាក់គាត់មកដល់ប្រទេសនៅក្នុងតំបន់អាស៊ីគឺនៅថ្ងៃទី6អញ្ចឹងណាអញ្ចឹងសម្រាប់អ្នកដែលបានបន្លំនៅព័ត៌មានដែលយកយកដែលយកព័ត៌មានថាអ្នកមីងមួយសុខួរបានប្រកាសថាការវិលត្រឡប់របស់លោកភៀនសាឡាស៊ីត្រូវបានខកខាននោះណាសូមផ្ដាំផងខកបំណងហើយណាអ្នកបន្លំព័ត៌មានណាសូមផ្ដាំផ្ញើអ្នកបន្លំព័ត៌មានផងបន្លំព័ត៌មានសម័យនេះណាបបាក់បន្លំបន្តិចពួកប្រជាពលរដ្ឋគាត់អត់ល្ងងទេកាលណាប្រជាពលរដ្ឋគាត់ចេះយល់ដឹងអំពីនយោបាយគាត់ចេះដឹងថាតើកលៈទេសៈនេះតើអ្នកនយោបាយដែលត្រូវតែចូលដល់ដំណាក់កាលមួយជោគជ័យតើគាត់ល្ងងបោះចោលទេកលៈទេសៈហ្នឹងអញ្ចឹងប្រជាពលរដ្ឋលើគាត់ឆ្លាតណាត្រឹមតែពួកអាមួយចំនួនតូចបន្លំប្រតិកម្មបន្លំព័ត៌មាននេះគឺជាមនុស្សដែលគ្មានអ្វីដែលគួរឲ្យចង់និយាយថានៅស្ទើរខ្លាំងបំផុតដែរអូខេបងណាលេងបងអ៊ំសួស្តីបងអូនចាសួស្តីស្រីអូនឡរ៉ានីហើយសារវុធម៉ៃភីគ្រូនសួស្តីអេណារ៉ានីបងស្រីនៅបាងកកមែនបងនឹងឲ្យអូនមកនៅបាងកកហើយសារវុធស៊ូស៊ូបងស្រីអូខេនេះសួស្តីបងលក្ខិណាសុខសប្បាយទេសូមជូនពរបងអូននិងបងប្អូនទាំងអស់ធ្វើដំណើរសុខសប្បាយទាំងអស់គ្នាស៊ូស៊ូបងមើលរូបភាពមើលរូបតាខេងអត់ចង់លើកដៃទេអូខេមកទេអរគុណធម្មសិនទេទេអរគុណខ្ញុំជួយគាត់ស្មៃអរគុណលោកអរគុណខ្ញុំចាអរគុណអ្នកនាងអូខេណាអរគុណចានេះខ្ញុំនឹងកំពុងស្ងួនទៅបងសុភត្រាសម្បត្តិអត់ត្រាសម្បត្តិសុស្ដីសុខសบายទេបងអូនចាសុខបងអរគុណអូខ្ញុំឃើញលោកThank you so much. Hello, so beautiful sister. How are you? Chăm tí xin nè bằng. Bằng Hồ Sên, Chị Rất Tiếp. Chăm, chăm, chăm nhóm chênh. Chênh, chênh. Để xa phong ná, để xa tóc khi phong ok. Nè. Hả?អរិស្នាអ្នកស្រីអរគុណពីសំចាស់ស្ដីបងចាស់ចាស់ស្ដីពីពីអ្នកបន្លំព័ត៌មានគ្រូត្រូវមានទោសជាប់គុក3ឆ្នាំអីយ៉ាបងរមលច្រើនណាស់តើបងហត់ទេហត់តែអូនតែចង់ប្រាប់ថាសម្រាប់ការហត់នេះគឺអត់ដាច់ក្រោយទេព្រោះអីគឺធ្វើដើម្បីប្រយោជន៍គ្រួសារអនាគតខ្មែរចំនួនក្រោយដូចជាកូនរបស់ខ្ញុំហើយនិងបងប្អូនអនាគតគ្រួសារកូនខ្មែរទូទាំងពិភពលោកអញ្ចឹងខ្ញុំអត់មានអារម្មណ៍ថាខ្ញុំពិបាកឬក៏ខ្ញុំចង់ថាអូខ្ញុំអត់ចង់ចូលរួមអត់ទេទោះបីជាហត់ក៏នៅតែមានចិត្តចង់តែចូលរួមឲ្យដល់ពេលវេលាមួយដែលជោគជ័យឆាប់ឆាប់ដែរទេរអូសុស្ដីសុស្ដាលក្ខណៈសុខសบายទេសុខបងសុខអីខ្ញុំពើហេងសុខសុខលីសុស្ដីបងអូនស្រីមកដល់ប្រទេសថៃហើយបងអូនបងដល់តាំងពីថ្ងៃទី28ហ៎បងអរគុណច្រើនកំបីទឹកមាសុស្ដីមកស្រីស្អាតសុស្ដីដូចគ្នានៅរដីខ្ញុំចង់ជួបអ្នកបងបានទេបងមិនចាំជួបនៅនេះទៅអូនឥឡូវនេះគឺយើងត្រូវទៅជួបគ្នានៅទីតាំងដែលយើងត្រូវជួបគ្នាមានពីរកន្លែងណាខ្ញុំជម្រាបបងប្អូនឲ្យបានដឹងដែរទី1បងប្អូនអាចចាំនៅក្នុងទីក្រុងភ្នំពេញអ្នកនៅក្នុងភ្នំពេញអ្នកនៅក្នុងដូចជាមកពីតាមខេត្តព្រៃវែងស្វាយរៀងអីចឹងទៅពីតកៅពីអីបងប្អូនអាចរងចាំនៅក្នុងទីក្រុងភ្នំពេញហើយបងប្អូនខ្លះបើមិនចាំនៅទីក្រុងភ្នំពេញបងប្អូនអាចមកចាំនៅប៉ោយប៉ែតណាអានេះអ្វីដែលទីតាំងដែលយើងកំណត់គោលដៅព្រោះទីតាំងមាន2ពេលបើសិនជាគេមិនអោយចោះយន្តហោះលោកប្រធានសមរាជនៅក្នុងទឹកដីប្រទេសថៃគឺលោកប្រធានសមរាជនឹងហោះយន្តហោះចោះនៅក្នុងប្រទេសកម្ពុជាដោយស្វ័យប្រវត្តិណាហើយសូមសួរប្រាប់សូមផ្ដាំផ្ញើទៅអស់លោកមួយចំនួនដែរណាបងប្អូនសុស្ដីឯងសុខសប្បាយទេអរគុណសុខអពុម៉ាក់សុខអរគុណដែរ
ខ្ញុំសូមសុខសប្បាយទេបងចាស់សុខបងមកសុខលេងជួយស្ដីបងចាំនឹងក៏ជុំហូតសុខលេងពួកសុខផាជួយស្ដីអ្នកគ្រូសុខសប្បាយទេអូខេសុខហើយមួយទៀតខ្ញុំសូមជម្រាបដល់បងប្អូនបងប្អូនគួរពិចារណាមើលណាគេលើកឡើងថាលោកប្រធានសំដេចស៊ីគឺជាអ្នកទោសណាជាអ្នកទោសដែលមានដីកាចាញ់ចាប់អ្នកទោសហើយរហូតដល់ហ៊ុនសែនរបបក្រុងភ្នំពេញគេបានប្រកាសឲ្យថាគេនឹងផ្ញើដីកាហ្នឹងទៅដល់ប្រទេសក្នុងតំបន់អាស៊ីដូចជាថៃឡែនដូចជាម៉ាឡេស៊ីដូចជាយូនអីចឹងទៅដើម្បីថាគេនឹងចាប់លោកប្រធានសំដេចស៊ីនិងអ្នកដែលជាគណៈបកប្រឆាំងដែលត្រៀមចូលថ្ងៃទី9ដែលអូនកមុវិជ្ជាខ្ញុំនៅចាំមន្ទីរនឹងចៃអរគុណអូខេសុផាស្រីបើដែលមានអរគុណបងស្រីសំឡាញ់មេរ៉ាឌីតខ្ញុំនៅបាងកកបងអូខេបងនៅមានកាសិកាអូសុផាអូខេស៊ីណាយិនអរគុណបងអាសិនជីអ្នកស្មីស្រីពេជ្រអតេវគេឲ្យអាយលេខ9លេខនេះយ៉ាងណាទាំងបេះដូងងាប់ហើយដឹងបងប៉ាត់ឈឺសុស្ដីបងស្រីសុខសប្បាយជាទេសោះស្រីម៉ៅអូននៅណាឥឡូវអូននៅថៃឡែនបងអូននៅប្រទេសថៃអូននៅបាងកកបងស្រីសំឡាញ់ជីវ៉ាន់ណាមជីវ៉ាន់មីនីកូនខ្មែរអូខេបងជាពលរដ្ឋខ្មែរឈប់មើលទូរទស្សន៍ CPP ហើយចាអរគុណអូនដឹងតាបងហ្នឹងហើយណាយើងឃើញទាំងអស់គ្នាថាប្រទេសកម្ពុជាគេបានចេញនៃការប្រងព្រៀតរហូតដល់ចាប់ទាំងសកម្មជនចាប់ទាំងប្រជាពលរដ្ឋមួយចំនួនដែលហ៊ានរិះគន់រដ្ឋាភិបាលខ្លាំងខ្លៃរបស់លោកហ៊ុនសែននេះឲ្យដាក់គុកដោយលើកឡើងពីការថារួមគំនិតធ្វើអីព្រោះរំលំហ៎ប៉ុន្តែខ្ញុំសួរអស់លោកដែលជាមន្ត្រីមេតបមួយចំនួនដូចជាលោកសុខេងលោកសៅសុខាណាអស់លោកមេតបធំធំមួយចំនួនហ្នឹងរាល់ថ្ងៃហ្នឹងដឹងថាអស់លោកកំពុងតែប្រព្រឹត្តទុយនឹងច្បាប់របស់អស់លោកដែលកំពុងធ្វើទេបានន័យថាលោកអស់លោកទាំងអស់គ្នានឹងអត់គោរពដីការរបស់តឡាការរបស់លោកហ៊ុនសែនទេព្រោះលោកដឹងថាលោកតឡាការរបស់លោកហ៊ុនសែនត្រូវការចាប់លោកប្រធានសំរងជីចុះហេតុអីអស់លោកទាំងអស់គ្នាទៅរារាំងមិនឲ្យលោកប្រធានសំរងជីចូលដើម្បីឲ្យហ៊ុនសែនចាប់ឥឡូវយើងគិតមើលតើពួកគាត់ត្រឹមត្រូវឬក៏ខុសឥឡូវជួយពិចារណាទាំងអស់គ្នាមើលណាដីការគេចេញដើម្បីចាប់ចូលលោកសំរងស៊ីគាត់ឲ្យគាត់ចូលខ្លួនដើម្បីឲ្យចាប់ហើយថ្ងៃទី9ហ្នឹងចុះហេតុអីគាត់នាំគ្នាភ្លើទៅដាក់រាំងស្ទះផ្លូវដាក់បលិទាហានទប់ស្កាត់ឲ្យគាត់ចូលបានន័យថាពួកគាត់ទាំងអស់គ្នាកំពុងប្រឆាំងនឹងការមិនឲ្យកំពុងប្រឆាំងជាមួយហ៊ុនសែនណាអញ្ចឹងមែនអត់អូសុខាសុស្ដីបងថៃលីលីថៃថាចហើយយ៉ាងក៏ជុំថៃគេមិនទទួលសំណើរបស់ហ៊ុនសែនទេអូខេថាតែសែងជប់គ្នានៅប៉ោយប៉ែតអរគុណកំឡោះពុះម៉ាយអាចារ្យសុគន្ធាសុស្ដីបងតាចាស់សុស្ដីបងអើភឿនសឡុតអាសានគេថាម៉េចបងអូនអាសៀនគេថាម៉េចបងអូនអូខេពីសំអឺសុកណារ៉ាហេឡូអេស៊ីស្ទ័រលក្ខណាណារ៉ានេះលោកប្រធានសំឡេងស៊ីមកថៃនៅទេគាត់គឺមកនៅថ្ងៃទី6ណាខ្ញុំគិតថាមិនមែនមានតែអពីក្រោយទេអពីមុខក៏មានមួយដែរគ្រាន់តែចាំមើលតិចសិនខ្ញុំចេញណែលឿនអូនខ្ញុំចេញពីប្រទេសថៃថ្ងៃ6វិច្ឆិកានេះហើយអូខេអរគុណច្រើនណាវិញអូខេហើយខ្ញុំសូមឲ្យបងប្អូនបលីទីហានកងតបទាំងអស់គ្នាជួយពិចារណាដែរណាអស់លោកមានមេដឹកនាំមេដឹកនាំនៅក្នុងរចនាសម្ព័ន្ធរបស់លោកគឺជាអ្នកដែលអីគឺដូចជាអ្នកដែលគេថាគេគឺជាមេតបដែលធ្វើឲ្យអ្នកទាំងអស់គ្នាត្រូវគោរពបំជាមែនទេអូខេបងសោកបន្តិចសួស្ដីហ្មងសិយនកូនខ្មែរសួស្ដីបាទលីងលីអូខេខ្ញុំមានអរគុណគេធ្វើទាំងអស់នេះសួរថាគេធ្វើដើម្បីអ្នកណាណាបងប្អូនជួយពិចារណាទាំងអស់គ្នាមើលសិយនកូនខ្មែរសួស្ដីអរសួស្ដីខ្ញុំគ្រាន់តែអស់សំណើចថាអញ្ចឹងបានន័យថារបបលោកហ៊ុនសែនដល់ថ្ងៃនេះអត់មានអ្នកណាស្ដាប់បញ្ជាគាត់ទេណា
ព្រោះលោកហ៊ុនសែនត្រូវការចាប់លោកប្រធានសមរង្ស៊ីប៉ុន្តែបើជាអ្នកដែលជាមេតបជាថ្នាក់ដឹកនាំមួយចំនួននៅក្នុងរដ្ឋាភិបាលខ្លាំងខ្លាយមួយនេះបែរជានាំគ្នារៀបរៀងមិនអោយលោកប្រធានសមរង្ស៊ីចូលទៅអោយលោកហ៊ុនសែនចាប់អញ្ចឹងបានន័យថាលោកហ៊ុនសែនឥឡូវនេះបរាជ័យហើយព្រោះគេអត់ស្ដាប់បង្គាប់គាត់ទេព្រោះគេធ្វើផ្ទុយពីការបង្គាប់របស់គាត់ហ្នឹងអញ្ចឹងបងប្អូនជួយពិចារណាមើលអាហ្នឹងមិនដែរខុសអត់ខុសត្រូវសិក្ខាបាត់ឈឺហ៊ុនសែនកើតឈួតហើយបងស្រីទូចលែហើយមីស៊ី NLP I'm support from friend អរគុណអ្នកទស្សនាជាតិប្រជាពលរដ្ឋគាំទ្រចុះអ្នកទោលក់ទឹកដីជាប់គុកលក់ទឹកដីគុកចាំទទួលសុខាមីសុស្ដីស្ត្រីតែជាតិអូខេហើយរឿងមួយទៀតដែរខ្ញុំជម្រាបបងប្អូនណាការចុះកិច្ចព្រមព្រៀងបំពេញបន្ថែមនៅថ្ងៃនេះដែលយើងឃើញទាំងអស់គ្នានេះគឺជារឿងដែលក្បត់ជាតិត្រួតស៊ីគ្នាហើយដែរមកខ្ញុំត្រួតចង់ថាការក្បត់ជាតិត្រួតស៊ីគ្នាបងប្អូនដឹងទេតើការពីដែលហ៊ុនសែនបានចុះកិច្ចព្រមព្រៀងបំពេញបន្ថែមនៅឆ្នាំជប់ខ្ញុំមានទូរលេខកាលណាហ៊ុនសែនបានចុះកិច្ចព្រមព្រៀងមួយដែលបង្ខំឲ្យព្រះមហាក្សត្រគឺសម្ដេចតាណាបងអរុនខៃសួស្ដីបងអូនត្រីមកអកំរោស៊ូស៊ូបងអូនមានអ្វីក្រៅពីផ្ដល់កម្លាំងចិត្តដល់បងអូននោះទេអរគុណបងណាកាលពេលដែរឆ្នាំ2000ជាងតែយើងដឹងថាលោកហ៊ុនសែនអើលោកអីទៅអាក្បត់ជាតិហ្មងណាអាក្បត់ជាតិហ៊ុនសែនវាបានទៅគម្រាមព្រះមហាក្សត្រឲ្យចុះកិច្ចព្រមព្រៀងបំពេញបន្ថែមកាត់កោះត្រល់ឲ្យយួនព្រះមហាក្សត្រពេលនោះគឺសម្ដេចសីហនុត្រង់អត់បានកាត់អត់បានធ្វើតាមបញ្ជារបស់ហ៊ុនសែនទេគឺត្រង់បានកិច្ចទៅនៅប៉េកាំងហើយត្រង់បានទេតួនាទីកិច្ចការទាំងអស់នោះទៅឲ្យជាស៊ីមតែជាស៊ីមក៏អត់បានធ្វើតាមដែរជាស៊ីមបានរត់មកនៅថៃធ្វើឲ្យតួនាទីទាំងនោះសម្រេចទៅលើអ្នកណាពេលនោះគឺគេតែងតាំងញឹកប៊ុនឆៃជំនួសអញ្ចឹងអ្នកដែលរួមការកាត់ដីនិងចុះកិច្ចព្រមព្រៀងបំពេញបន្ថែមនៃការកាត់កោះត្រល់ឲ្យយួនពេលនោះជាមួយនឹងហ៊ុនសែនហើយឆ្នាំនោះហើយដែលសម្ដេចសីហនុមិនព្រមចូលរួមជាមួយនឹងហ៊ុនសែនហ៊ុនសែនបានគម្រាមរំលាយបល្ល័ង្កព្រះមហាក្សត្រមានចាំដែរទេបងប្អូនមួយចំនួនមានចាំទេអញ្ចឹងរឿងដែលកាត់កោះត្រល់ឲ្យយួនសម្ដេចសីហនុអត់បានចូលរួមទេជាស៊ីមក៏អត់បានចូលរួមដែរអញ្ចឹងអ្នកចូលរួមកាត់កោះត្រល់ឲ្យយួននោះគឺញឹកប៊ុនឆៃមានចាំអត់ឥឡូវអូខេប្រមន្តវិជ្ជាអរគុណណាអុកមុនគុណធាវិទ្រីសួនសរួនហើយយ៉ាងតូចជុំគឺយើងចាប់ផ្ដើមពលរដ្ឋថៃគេគ្រប់គ្រងលោកប្រធានសមាគមអរគុណច្រើនសុខណារដ្ឋអរគុណនឹងបាទជួយបន្តបងស្រីខ្ញុំលឺគេថាតិហ៊ានទាំងនោះជាតិហ៊ានរបស់លោកសំរងស៊ីតាបងខ្ញុំគិតថាពេលនេះណាលោកតិហ៊ានទាំងនោះគាត់ធ្វើតាមអញ្ជើញរបស់ហ៊ុនសែនប៉ុន្តែដល់ពេលដល់ដំណាក់កាលថ្ងៃទី9នោះគឺគាត់ធ្វើតាមបញ្ជារបស់ខ្លួនឯងវិញហើយពេលដែលមិនទាន់ដល់ថ្ងៃទី9វិច្ឆិកាគឺគាត់នៅធ្វើតាមបញ្ជារបស់អាក្បត់ជាតិហ៊ុនសែនវាជារឿងដែលត្រឹមត្រូវហើយដែលគាត់ធ្វើនៅនោះតែដល់ថ្ងៃទី9វិច្ឆិកាគាត់បានប្រាប់វិញថាខ្ញុំនឹងធ្វើតាមបញ្ជារបស់ខ្លួនឯងក្នុងនាមខ្ញុំជាកូនខ្មែរគាត់ប្រាប់ចឹងដែរអូខេ MS Alex Fly អូខេចាន់នីនឹងនឹងផាត់ស៊ូស៊ូអរគុណសេរ៉ាត់តាសុផលនឹងផាត់ផនបើនៅចាំច្បាស់ណាស់អរគុណអូខេចាំសុគន្ធាគឺដល់ថ្ងៃហើយបងសប្បាយចិត្តណាស់បងអូនអរគុណបងស្រីរស្មី3ឲ្យព័ត៌មានមកទៀតនឹងផាត់ប្រកបលោកហ៊ុនសែនគឺជាមហាបិតាបំផ្លាញជាតិខ្មែរសុផាល់អូខេអរគុណច្រើនណាអ្នកដែលហៅថាមួយព្រះហៅ
โอเคแล้วบางคนต้องอักนี่ดังหายจังไงทีไทยมุนนี้ไทยทีบุญทีพรำตัวลายชนะปีปอนดับประมุนนี้ฮอนไซน์มันจังการปรุงเปรี้ยวมันเป็นเหมือนไทยเหมือนตอนเกียร์จมูกนึงย้วนดำใบเอาเมียนกาบอกบางคนปรุงแน่นสำหรับฉบับให้ได้บ้านกี่บางคอมเรือแบบนี้เต้กือบ้านในถัดดังฉบับหน้าถัดโคลนไอหนึ่งอ้ออมน่าเฮาโดยที่ในย้วนบางคอมไอฮอนไซน์เพื่อไว้แต่ย้วนจังบ้านไอวิ่งเล็กขนาดทำเต้สำหรับฉบับอันนั้นไอ้ได้ยวนบังคอมลังอังก้อนลหดอบังคอมลังจมรัดขนาดนี้ค่ะแต่เอาไปกรบยางคือเกตเฟอร์เอาเตอร์ฉีดสลบบังดอยระบบไอกระปะคนตายก้มจะล้อมแบบซับนะน้องเนียมยืงจีก้นขมายแต่ก็นี่ยืงอัดบ้านแต่ตัวสควอในใกล้ปรุงเพียงแต่ก็ในเตะจะวิคือใครจะได้บอลจะขึ้นได้บ้างเจ้าที่ทำอะไรมันหนักทำไปครับจ้องหัวเกณฑ์เยอะนะเนี่ยบ้าแค่จ้องหัวให้เอาไว้ได้ยืมเคยต่อเนี่ยนี่คือยืมคือแม่ตัดยงเคยนี่บางคนต่อเนี่ยเคยนะให้บางคนทานเจ้าบ้านเส้นจึงเกี่ยวจ้าบางคนมันทายหนึ่งน้องเกย์ปรุงเตรียงแต่ออกนั่งตายืมแต่ออกเนี่ยหนึ่งคาบบางไอ้หลังบ้านเส้นจะยืมมันโจรวมเนี่ยไงที่ประมูลเต้เกย์ปรุงเตรียงแต่หุ่นแซนเจ้าจมวยจันจมวยยวนแต่ออกนี่ก็เตรียมบางสำหรับเชียร์สถาปน์ปั้นใต้ใบยื่นโจรวมในไทยที่ประมวลไปจากกาดำไปพลับโดระบบมือนี้เช่นนะโปรเตระบบยื่นนั่งตัดตัวบ้านเนอร์เอาไว้ได้เชียร์ระบบยื่นมาวิ่งบางคนเตรียมดังนะให้ได้มาชมเห็นทันจังช่วยบรรดาหน้าคนอ้นคลิปสิทธิเล่งบีบีโอเคขอบคุณเนี่ยก็จมเนี่ยได้มือเจกับมืออัดไอ้ที่อ้นยังกลมโตควาดไอ้ควาดเจไอ้ชายแต่สำคัญกวาดดังครูกวาดทางกวาดไพ่ด้วยก็มันไพ่แต่พนังตะบานให้นะสปอร์ตโอเคเทนนิสิกไอ้สปอร์ตดูมาโดยพี่เลยเอาคนชาติบอกเอาคนผมกายกำเรียงมิ้งเคยขโมยฮอตขลังนะเอาคนชาติเนี่ยมิ้งสำลันเอาคนชาติฮอตแมนนะมิ้งฮอตแมนมาแต่มันแม่นฮอตตะมวยที่กูฮอตแต่งอ๊อฟนี่สตรีเลยที่นี่ก็ฮอตชนะได้แต่ก็โจรวนเพื่อนเอาไว้คุมเจ็ดยืนอ๊อฟนี่บองโป๊กเรือซักไม่แต่งอ๊อฟนี่ก็ฮอตชนะได้จำอ๊อฟคนครั้งนั่งฮอตดำใบจีดเจริญในโจกใจแต่บางยืนอ๊อฟนี่คือขโมยอัดอะไรทอยเทเอาคนจานอันนี้งานจะมีเอาคนมองอันมินจำจำบานอ๊อฟอันมินจำจำบานอ๊อฟยมอัดนั่งทานเชียเนี่ยนามวยเต้ผูกยมตัวแต่ใช้มือโปรฟ้าน่ะออนมิ้นก็ตอนนั้นไอ้แค่บุคลาพูดสบายจัดนะจัดตอนไงใดหลงจำออกคนชาญเองฮัลโหลฟลายเอาคนสับเปลี่ยนองค์กองมุมหันซัวอามสับปัดดังฉันมีออนสำลักหนึ่งยืนแทนออกคนบ้องดังนี้ยังดีออกคนชาญนะให้ยื่นถึงว่าคนนี้ใจจองจำค่ะยื่นถึงว่าคนนี้กู้จีเนี่ยนะยืนต่างอักเนียคือจิตขมายถ้ายืนต่างอักเนียมันเม่นจิตโกนขมายแต่เมียนมาได้แต่มวยเต้ฟันไตยืนเมียนเชียมจอแต่มวยแม่นอตเชียมทั้งไงนี้เชียมมัดบานเจงแต่จูบองโอนได้จีบโปรกอขมายเต้ฟันไตทั้งไงนี้เชียมดาเชียมขนมเนียมเชียมดาพ่อมาดาในขนมดอกบอลแต่เชียมรุ่นเหล่านี้เชียมบานจูบครัวซาขมายฉลาดเนี่ยได้คือยืนแต่บ่าวยืนอัดควาดควาดถักควาดคือจิตขมายเต้ผู้ยืนกดกระถักควาดคือจิตไทยฟันไตดับเปลวกันเปลวที่ยืนยัยขมายก็กราบตาบองไอ้ยัยขมายเมาเชียมพี่อยากขลุ่นเชียมเชียมอยากร้องนักขมามองคนไหนเนี่ยแต่เปลวดับควาดฉลาดมันจังนะโอเคแต่ขมายบีบมาชมค่ะค่ะกูดตัวตนไอ้แค่สุดใจออนสบายจะสักป้องออกคนตานบำราเนี่ยบำราคนความให้เชื่อมกบาลดังปีอารมณ์กวาดนะเชื่อมกดังปีอารมณ์กวาดให้เชื่อมช่วยได้เชื่อมช่วยตาจ่อไงตีประมวลตาออนเกิดอย่างไรก็ตับให้เชื่อมช่วยตาออนดังเรื่องไงตีประมวลเต้นงเดียวออนจิกมาได้บ้องสมัยนี้ตาให้บ้องนะสมัยนี้ไอ้อดมีในหน้ามันดังตีบ้องประธานจังอ่ะพวกกอดมีอะไรจะนั่งกับกวนไอ้แม่ปัญใต้จังยืนเสียท่าเรื่องจีตาบ้องมันมาจำในหน้ามาปรับยังเต้พวกยมเตรียมรวยยาแต่ห้อยพวกกวนในประเทศไทยนี่มวยจำนวนก็ปรับให้บาสเตรย์นาแต่กวาดตัวมันบางก็ไต่จะรวมได้โอเคหนังนงเนียมตาจีบได้ปะปนปนได้ก็ท่ากวาดตกอ้อยปะปนกวาดน้ำมือก้นในที่นี้ไต่สำหรับพวกกวาดในดับบอลนี่รบกวนเนี่ยคือกวาดอัดบานท่าอัด
បានថាគាត់ត្រូវតែអត់ទៅទេខ្ញុំសប្បាយចិត្តខ្ញុំនិយាយតាមត្រង់ពេលដែលឮគាត់និយាយអញ្ចឹងក្នុងនាមដែលយើងអត់ដែរស្គាល់គ្នាសោះខ្ញុំសឹងតែស្រក់ទឹកភ្នែកព្រោះខ្ញុំរំភើបដែលគាត់ចេះចូលរួមទាំងអស់គ្នាដើម្បីមាតុភូមិរបស់យើងតែមួយអាសក្តីស្រឡាញ់មួយនេះដែលខ្ញុំទ្រាំអត់បានណាខ្ញុំអត់បានចោះជួបពលករផ្សេងៗជាមួយបងប្អូនជាមួយលពូអីដែលគាត់ថ្នាក់ដឹកនាំនេះទេព្រោះថ្ងៃនេះខ្ញុំទៅរួចខ្ញុំបាក់ខ្ញុំបាក់មែនទេអលពូគាត់ចង់បបួលទៅទៀតដែរតែខ្ញុំសុំគាត់សម្រាប់មួយថ្ងៃព្រោះថ្ងៃនេះគឺទៅរួចមែនណាដល់ហើយខ្ញុំមកចូលតាមនេះដល់ហើយបានបងប្អូនថាខ្ញុំជួគាត់ដល់ខ្ញុំជួថាហើយចុះអ្នកទាំងអស់គ្នាខ្មែរយើងនៅទីនេះប្រហែលអ្នកក៏ប្រាប់ថាខ្មែរនៅទីនេះមានរាប់ពាន់អ្នកនៅទីនេះហើយនៅតំបន់នេះមានរាប់ពាន់អ្នកធ្វើការវេនចេញគ្នាហើយអ្នកទាំងអស់គ្នានៅទីនេះអត់បានប្រងើកតើនៅប្រទេសជាតិទេណាចាពួកយើងនៅទីនេះគឺបានត្រៀមហើយហើយថ្ងៃទី8គឺគាត់ទៅដល់មិនត្រូវថ្ងៃទី7ហ្នឹងគាត់ចេញពីប្រទេសថៃហើយគាត់នឹងអាចចូលទៅដល់កម្ពុជាមុនថ្ងៃទី9ពួកគាត់ប្រាប់ខ្ញុំដែលស្គាល់មាត់ណាអញ្ចឹងគាត់ថារឿងប្រទេសរបស់យើងអត់មានឱកាសឲ្យយើងអត់កលែងឲ្យវាទៅជាប្រទេសចម្ប៉ាទៅជាប្រទេសដែលដូចជាអ៊ីស្រាអែលតរ2000ឆ្នាំហើយបានទៅទៀមទាយើងមកវិញយើងមិនខ្លាំងដូចគេអញ្ចឹងទេសំខាន់យើងខ្លាំងនៅក្នុងដំណាក់កាលមួយដែលជោគជ័យដែលយើងត្រូវធ្វើទាំងអស់គ្នាចាំមើលជំរាបសួរឥឡូវនេះនៅឯណាអីអូអីនៅបាងកកអូនបើកុំមានកុំខ្វល់រឿងពូអាប់កំមុខអូនតិចទៀតវាដឹងខ្លួនដូចខ្មោច7ថ្ងៃហើយខ្ញុំរាយគន់តោះសួស្តីដល់សួស្តីអូនសួស្តីសួស្តីអឺគេបាទចូលអរគុណណាស់អរគុណដល់រហូតទៅវិស័យគេសរហេងបណ្ណាបណ្ណាមានហាចាយអរគុណសានប្រុសនេះហ៊ានទៅមុខទៅរបីហ៊ុនសាន has another being elected by Cambodian people that mean his government ឡើងវិញហូមโอเคนางพันนางพันเอ๊ะนางพันนางพันนะตระกอนขอบคุณโอเคพี่แอนยกขอบคุณปัจจุจิตพี่สาวขอบคุณអញ្ចឹងយើងទាំងអស់គ្នាត្រៀមហើយមែនទេបងប្អូនទាំងអស់នេះត្រៀមហើយមែនទេហើយខ្ញុំក៏យល់អារម្មណ៍ពីបងប្អូនប៉លិសទីហានកងសពដែរណាព្រោះពួកគាត់ក៏ជាកូនខ្មែរដែរហើយថ្ងៃដែលគេប្រជុំអាស៊ានដែលគេប្រគល់អាវឲ្យហ៊ុនសែនថ្ងៃទី9ដែលគេអាវគេប្រគល់អាវឲ្យហ៊ុនសែនលេខ9នេះណាបើសិនជាគេប្រគល់ឲ្យក្នុងរយៈពេល10ឆ្នាំមុនលេខ9គឺជាលេខហុងស៊ុយខ្ពស់បំផុតហើយ10ឆ្នាំមុនណាប៉ុន្តែបើប្រគល់អាវឲ្យលេខ9ហ៊ុនសែននៅថ្ងៃនៅក្នុងឆ្នាំ2019នេះគឺប្រៀបដូចជាវាយក្បាលហ៊ុនសែនជាមួយនឹងលាមកឆ្កែអញ្ចឹងអញ្ចឹងគឺធ្វើឲ្យហ៊ុនសែនស្ទើរតែក្អួតឈាមក៏ក្អួតមិនចេញដែរដឹងអត់ដាក់លេខ9ហើយដាក់ឈ្មោះហ៊ុនសែនទៀតនេះណាគេចង់បង្ហាញថាអាស៊ានគេគ្រប់គ្រងនៅយុទ្ធនាការថ្ងៃទី9វិច្ឆិកាថ្ងៃទី9វិច្ឆិកានេះគឺជាថ្ងៃជោគជ័យរបស់ប្រជាពលរដ្ឋខ្មែរទាំងអស់គ្នាអញ្ចឹងបានន័យថាគេចង់ប្រាប់ថាអ្នកឯងទៅដឹងណាគេមិនបាច់និយាយចំចំទេគេវាយក្បាលអ្នកឯងនៅកណ្ដាលមុខនៅចំពោះមុខកន្លែងតំបន់អាស៊ានទាំងមូលបែបនេះហើយអ្នកឯងគួរតែដឹងខ្លួនខ្លាំងទៅមែនអត់អេនបញ្ញាទស្សន័យលិលេកយ៉ាយ៉ាប្រតិភពអស់គ្នាអូខេបារម្ភមានសំណាងបងមានភ័យអត់អូយខ្ញុំនិយាយថាបើសិនជាអឺហើយណា10ឆ្នាំមុនបងអាចទៅមែនព្រោះបងអត់ទាន់ចូលរួមការងារសង្គមបងអត់ទាន់ចូលរួមជាមួយនឹងនយោបាយអានោះភ័យមែនតែចាប់តាំងពីពេលដែលបងចេះស្គាល់សង្គមមកណាតាំងពីឆ្នាំមុនឆ្នាំ2012ទៅទៀតគឺឈប់ភ័យបាត់ហើយជីវិតមួយនេះវាស្គាល់រសជាតិអាភិភ័យហ្នឹងវាធ្វើឲ្យអាភិភ័យហ្នឹងវារត់ចោលពីបងបាត់ខំទាញវាមកក៏វាមិនមកដែរខ្ញុំមកដល់ប្រទេសវាមកដល់ប្រទេសថៃនេះគ្រាន់តែចូលមកដល់មានអ្នកតាមខេកខ្រែខ្ញុំទៅហើយប៉ុន្តែដូចខ្ញុំប្រាប់អញ្ចឹងអ្នកខេកខ្រែខ្ញុំហ្នឹងគឺភ័យខ្លួនខ្លួនឯងទេណាខ្ញុំដើរជាមួយបងស្រីតូឡាគេតាមខ្ញុំតែសួរតាអ្នកណាអ្នកភ័យមិនមែនខ្ញុំអ្នកភ័យតែអ្នកតាមខ្ញុំនោះវាភ័យណាព្រោះវាស្ទើរពេក
ចង់ប្រាប់ថាវាស្ទើរពេកព្រោះប្រទេសថៃមិនមែនប្រទេសកម្ពុជាទេហេតុអីគេចង់យើងទៀតច្បាប់នៅប្រទេសគេអត់ដូចច្បាប់ប្រទេសកម្ពុជាអ្នកឯងចង់ថាអ្នកឯងមានអំណាចមានអីតាមអ្នកនេះតាមអ្នកនោះគម្រាមកំហែងបានតាមអំពើចឹងអ្នកឯងហ៊ានតាមគម្រាមកំហែងខ្ញុំដែលជាអ្នកធូរីនៅក្នុងប្រទេសថៃគឺស្មើអ្នកឯងនឹងមានទុកខ្ញុំអាចចែកបាវ៉ាអ្នកឯងអាចជាប់គុកនៅក្នុងប្រទេសថៃបានអញ្ចឹងខ្ញុំអត់បានភ័យទេអញ្ចឹងអាអ្នកតាមខ្ញុំនេះអ្នកភ័យយល់អត់ព្រោះធ្វើឲ្យប្រទេសគេមានអសន្តិសុខខ្ញុំទេសចរគេចូលទៅប្រទេសរបស់គេអ្នកឯងហ៊ានទៅបំភ័យគេទៅដល់ក្នុងប្រទេសគេតើអ្នកឯងមានចេតនាបែបណាណាព្រោះប្រទេសគេគេត្រូវការសេដ្ឋកិច្ចគេត្រូវការសុខភាពដើម្បីឲ្យទេសចរផ្សេងផ្សេងគេយល់ថាប្រទេសគេនឹងមានសុខភាពណាមានការគ្រប់គ្រងដោយមិនមានការបំផិតបំភ័យមានអ្នកធ្វើអង្គឬក៏អ្នកមកបំភ័យឬក៏លក្ខណៈបង្កអ្វីដែលជារឿងដែលគួរឲ្យខ្លាចញញើសម្រាប់ទីទេសចរគេទេខ្ញុំចូលប្រទេសគេមិនមែនខ្ញុំអត់ទេសសម្បត្តិយន្តហោះចូលទេណាខ្ញុំទេសសម្បត្តិយន្តហោះចូលប្រទេសគេហើយខ្ញុំចូលដោយការប្រាស្រ័យសមច្បាប់អញ្ចឹងក្នុងករណីអ្នកណាដែលមកគម្រាមកំហែងយើងមកបំភាន់យើងមិនមែនខ្ញុំអ្នកភ័យទេអាអ្នកធ្វើនោះវាភ័យណាអោសម្បត្តិសុស្ដីបងស្រីអូខេតាមដែរសុខអីណាអេជឿនអសិនថាថាសូមបានជោគជ័យទាំងក្នុងនិងក្រៅអរគុណតាសុខផលអរគុណអាយូអេយូអេអូខេយ៉ាងក៏ជុំគេបោកមែនអត់អូសួរបងប្អូនយើងនៅក្នុងស្រុកសិនទៅអូខេទៅចឹងហើយអ៊ីមសុខបញ្ញាសុស្ដីអេសាលីរ៉ាប៊ីបានរាត្រាំត្រូវណាបងអរគុណងឹតមករនេះពួកមកថ្ងៃ9មកស្លាប់អស់ទៅកំភៃមើលបានសឹកអមសិភិលាប់អីរវល់ទៅបានកោចុះកូនកូននៅជាមួយអ្នកណាអីអូកូនកូនអីនៅជាមួយអ្នកនេះមួយអ្នកនោះមួយចឹងទៅណាព្រោះអីធ្វើម៉េចជីវិតយើងវាមិនអាចនៅបានជាមួយនឹងការដែលប្រសកេសុខឲ្យកូនកូនទេប៉ុន្តែបើយើងចង់ឲ្យកូនកូនមានសេចក្តីសុខលុត្រាតែយើងហ៊ានពលីដើម្បីអនាគតរបស់គាត់ថ្ងៃក្រោយកុំឲ្យគាត់កំសត់គាត់វេទនាដោយសម័យរបស់អ៊ីតតទៅទៀតណាបើយើងនៅតែមិនដោយរងចាំដេកអោបកសោបកូនដោយមិនបានការពារគាត់អស់មួយជីវិតដើម្បីឲ្យគាត់មានសុខភាពអស់មួយជីវិតមិនមែននៅដេកអោបកសោបគាត់តែពេលរយៈពេលខ្លីដែលដល់ដំណាក់កាលមួយដែលយើងមិនអាចចូលរួមខ្វល់ខ្វាយពីបញ្ហាសង្គមជាតិទេព្រោះសង្គមជាតិមួយនេះគេត្រូវការឲ្យយើងនឹងខ្វាយខ្វល់ត្រូវការឲ្យយើងទាំងអស់គ្នានឹងជួយការពារណាអញ្ចឹងបើសិនជាខ្ញុំនៅតែខ្វាយខ្វល់តែនៅតែរួមនៅតែដេកអោបកូនដើម្បីប្រាប់ភាពបាត់ត្រាឲ្យកូនខ្ញុំមិនប្រកាសថាខ្ញុំមានអាយុជីវិតរបស់ខ្ញុំមកវែងដើម្បីកំណត់កូនខ្ញុំដល់ថ្ងៃកូនខ្ញុំស្លាប់ទេព្រោះកូនខ្ញុំត្រូវមានគ្រួសារតទៅទៀតអញ្ចឹងដើម្បីឲ្យកូនខ្ញុំមានភាពកក់ក្ដៅត្រូវផ្ដល់កក់ក្ដៅដោយសង្គមមួយមានការដឹកនាំដែលថ្លៃថ្នូរដល់ត្រឹមត្រូវដែលធ្វើឲ្យគាត់មិនមានការភ័យខ្លាចកាលណាគាត់ឡើងមានការភ័យខ្លាចគាត់រស់នៅដល់ថ្លៃថ្នូរគាត់សុខចិត្តហើយខ្ញុំស្លាប់ទៅក៏វត្តគ្នាចិត្តដែរសម្រាប់ខ្ញុំព្រោះខ្ញុំមានថ្ងៃស្លាប់បាទមែនទេអូខេអើវ៉ាន់ណាសកអើវ៉ាន់សកបងសួរអ្នកមិនស្ពេចលេខ9ប្រាច់ប្រលឹងហ៊ុនសែនបាត់ហេអាឡុងនេះទូស្ដីបងស្រីចាស់ស្ដីនិយាយត្រូវអីអរគុណច្រើនប៉ុនអាណាទូស្ដីបងចាស់ស្ដីសុខអូខេអរគុណផលកុនមែនអរគុណចាស់អេសុខបញ្ញាអរគុណបញ្ញាទូស្ដីគួយលក្ខណៈសុខសួរយាយសៀបអូខេអំសុខបាទអានងផៃអរគុណអសវណ្ណឆេងច្រឡាញ់ត្រង់ខ້ອຍនោះហ្មងសាណាអរគុណមនុស្សមកកូនស្រីនិយាយគឺអាចៀនឲ្យលេខ9គួរឲ្យទទួលយល់ឃើញយល់ហើយថាយល់ហើយបើមិនយល់ទេមានតែរួចអួតអូខេអភិសាមអត្រូវឲ្យអូនចាអរគុណអីអមសម្បត្តិអរគុណអា
បងភិសានមានសបញ្ញាខ្ញុំចិត្តអីអរគុណច្រើនមួយស្រឡាញ់ទេតធម៌អូខេតាមមុតសណាសុស្ដីបងអ្នកស្នេហាជាតិបងសាខានស្ដាប់ប្អូនយូរហើយអរគុណច្រើនបងភិសានស៊ូស៊ូឡើងខ្មែរហើយបាននាំគ្នាមកនិយាយរឿងហ្នឹងនៅតំណឹងអញ្ចឹងមិនបានមកនិយាយរឿងហ្នឹងនៅទីសាធារណៈអញ្ចឹងនៅស្ងៀមសិនមើលបានទេខ្ញុំត្រកាលាយអ្ហាយល់ទេនៅស្ងៀមតិចមើលសុំសួរបងនិយាយលេងមួយបងប្អូនយើងនៅនេះចន្ទថៃទាំងធូស៊ូស៊ូឡើងខ្មែរយើងអូខេអឺមិនជឿនមកដល់ថៃមែនអូនចាស់ដល់ហើយពេលវាសង្កលអូខេទីសាំណែមកបងស្គាល់ទេនេះបងប្រុសអឺប្រុសស្អាតប្រុសស្អាតស្អាតចាំមកតែវិញមានយើងទីយើងអូខេណាចូលតិចណាបងអូនដាក់នៅអារម្មណ៍របស់បងប្អូនរបស់យើងហើយគំរងភាពខ្លួនដើម្បីត្រៀមថ្ងៃទី9វិច្ឆិកាចូលវិញក្នុងក្រុមហ៊ុនបងប្អូនត្រូវដឹងថាតើពួកយើងមានអារម្មណ៍ណាអូខេបាទថ្ងៃទី9វិច្ឆិកាខាងមុខនេះពួកខ្ញុំដែលភេខ្លួនមកនេះមានអារម្មណ៍សប្បាយរីករាយខ្លាំងណាបាទចង់និយាយរួមទៅចង់ឲ្យថ្ងៃនឹងមកដល់ឆាប់ឆាប់ឥឡូវនឹងការតន្ទឹងរង់ចាំរបស់បងប្អូននិងប្រជាពលរដ្ឋខ្មែរនៅក្នុងនិងក្រៅនឹងគឺបានចិត្តម្ដលហើយនេះសល់តែរយៈពេល5ថ្ងៃទៀតទេគឺដល់ពេលហើយអញ្ចឹងបងប្អូនប្រជាប្រដ្ឋខ្មែរទាំងអស់គ្នាកំភ្លេចមកទទួលលោកប្រធានសំរងស៊ីព្រោះលោកប្រធានសំរងស៊ីនឹងធ្វើមេត្តាភូមិនិវមេត្តាភូមិនិវត្តយ៉ាងពិតប្រាកដមិនកុហកបងប្អូនទេអញ្ចឹងបងប្អូនក៏មានការក៏មានការងឿងឆ្ងល់និងមិនទុកចិត្តគឺលោកប្រធាននឹងទៅជួបបងប្អូនជាតិយើងពីរបបលោកហ៊ុនសែនដែលតែងតែជិះជាន់និងរំលោភសិទ្ធិមនុស្សសពថ្ងៃហ្នឹងអញ្ចឹងយើងដឹងហើយថារបបហ្នឹងវាយ៉ាងម៉េចអញ្ចឹងសូមបងប្អូនទាំងអស់គ្នារងចាំគាត់ទៅបាទនឹងជួបគាត់ក្នុងពេលឆាប់ៗហ្នឹងហើយអត់ណែនាំឈ្មោះអីបាទនទីអីជាអ្នកណាគេស្គាល់ហើយអឺមិនបានទេគាត់ចឹងអត់ស្គាល់គិតមិនបាទអឺពេញណែនាំអញ្ចឹងខ្ញុំបាទឈ្មោះរិនរតជាយុវជនប្រចាំខេត្តកំពង់ចាមបាទអញ្ចឹងបងប្អូនអ្នកខ្លះគាត់ស្គាល់ខ្ញុំច្រើនអញ្ចឹងចង់ថាខ្លួនឯងតារាល្បីមែនគេអើមិនល្បីទេខ្ញុំមកតោង brand គាត់ទៅអូកាន់តែ brand ទេបងបងណានេះគឺឆានរបស់យើងជាយើងហើយនឹងជាខ្លះម៉ែដែលយើងបានដាក់កាមេរ៉ាឲ្យធំទៅហើយយើងទាំងអស់គ្នាអត់បានភ្លេចថ្ងៃទី9វិច្ឆិកាទេហើយក្នុងនាមយើងទាំងអស់គ្នាជាជនខ្មែរជាអ្នកដែរមានកាតព្វកិច្ចអត់ចូលរួមបាននោះគឺដោយសារតែយើងមានឈាមជ័រជាជនខ្មែរអញ្ចឹងកាតព្វកិច្ចរបស់យើងមិនមែនគាត់តែជាអ្នកនៅក្នុងគណៈបកជំនួយទេមិនមែនតែជាផ្នែកដឹកនាំរបស់គណៈបកសង្គមជាតិទេដែលជាកាតព្វកិច្ចនៅក្នុងការដែលចូលរួមដើម្បីទទួលយកអ្វីដែលជាកម្មសិទ្ធិរបស់យើងអញ្ចឹងក្នុងនាមយើងជាខ្មែរទូទាំងពិភពលោកគឺមានកាតព្វកិច្ចទាំងអស់គ្នាណាអញ្ជើញចូលរួមទាំងអស់គ្នាព្រោះអីនេះគឺជារឿងរបស់គ្រួសារខ្មែរទាំងអស់គ្នាក្នុងនាមយើងមានឈាមជ័រតែមួយអូខេឥឡូវសូមជួបស្ត្រីម្ដងណាជួបបរិសមួយហើយឥឡូវជួបស្ត្រីអូខេមកខ្ញុំនឹងឲ្យបងប្អូនដឹងថាយើងទាំងអស់គ្នាទាំងអស់នេះតើពួកយើងធ្វើដើម្បីអីណាហើយតើយើងធ្វើដើម្បីអីអូនជួយណែនាំពួកគាត់ទៅអូននឹងចាស់ជួយសួរពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម Facebook ជាទីគោរពជាទីរាប់អានចង់ចូលពីសួរណែនាំថាតើអូនគឺជាអ្នកណាអូនជាស្ត្រីជាសកម្មជនឬក៏ជាប្រជាប្រដ្ឋសាមញ្ញធម្មតាឬក៏ជាស្ត្រីរបស់គណៈបច្ចុប្បន្នជាតិនៅខេត្តណានៅអីចឹងណាអូចាមានខ្ញុំឈ្មោះគុនស្រីអូនជាក្រុមប្រឹក្សានៅសមាជិកគណៈបកសង្គមជាតិនៅសាលាក្រុងខេត្តកំពង់ចាមបានជាប់ឆ្នោតហើយចូលមកទីនេះធ្វើអីអឺខ្ញុំមកទីនេះដើម្បីប្រមូលបងប្អូនខ្មែរពលករយើងដែលសំណាក់ស្រុកដែលមកធ្វើការនៅស្រុកថៃនេះដើម្បីថ្ងៃទី9វិច្ឆិកាយើងទៅស្រុកយើងវិញតើខ្លាចទេខ្លាចអីចឹងទៅផ្ទះយើងតើទៅស្រុកយើងតើគេដាក់បន្លាលូគេដាក់ក្របបែកគេដាក់តែប៉ូលីសតែហ៊ាននឹងច្រើនហ្នឹងគេអត់ខ្លាចទេចាអូបន្លាលូក្របបែកហ្នឹងយើងមានតែខ្លាចស្អីយើងមានតែធ្វើសង្គ្រាមផងយើងចូលទៅស្រុកយើង
ប៉ុន្តែយើងមិនធ្វើសង្គ្រាមទេយើងនាំបងប្អូនប្រជាពលរដ្ឋខ្មែរយើងនៅប្រទេសថៃរាប់លានអ្នកនឹងចង់ទៅផ្លាស់ប្ដូររបបដឹកការចេញចឹងហ៎ព្រោះដឹកនាំប្រទេសយើង40ឆ្នាំហើយហិនហោចអស់ហើយឥឡូវនេះដល់ពេលវេលារបស់យើងដែលត្រូវងើបឈរឡើងដើម្បីផ្លាស់ប្ដូររបបផ្ដាច់ការរបបហ៊ុនសែននេះកុំឲ្យដឹកនាំតទៅទៀតតែដឹកនាំតទៅទៀតហ្នឹងដីខ្មែររបស់យើងនៅតិចតួចហ្នឹងអស់លែងហើយបើអញ្ចឹងសូមឲ្យបងប្អូនពួកខ្មែរទាំងអស់នៅថ្ងៃទី9ខែវិច្ឆិកាយើងជួបគ្នានៅប៉ោយប៉ែតភ្នំពេញអ្នកដែលមកពីខេត្តឆ្ងាយឆ្ងាយនៅស្រុកខ្មែរនៅភ្នំពេញក៏បានហើយអ្នកដែលនៅពីថៃនេះទៅជួបគ្នានៅប៉ោយប៉ែតអូខេចាអរគុណជម្រាបលាអូកន្ត្រានបងប្អូនទាំងគ្នាបានដឹងពីអារម្មណ៍របស់គាត់ដែរមែនទេពួកយើងទាំងអស់គ្នាដែលរួមគ្នានៅទីនេះត្រៀមចាំថ្ងៃទី9ពួកយើងមិនបានខ្លាចនឹងការសម្លត់ខ្លាចនឹងការបន្លាយខ្លាចនឹងការបំភ័យទេមែនទេសេនហាដែលបបពួកមានគេសួរថាភ័យទេអត់ភ័យទេងឹតមករដីពួកអាណាងើបអរគុណក្បត់សន្យាហើយអីគេមរតកខ្ញុំគាំទ្របងអរគុណច្រើនបបពីអាលីសាផានអើយបើខ្លាហានវាយចិនយួនទៅកំវាយខ្មែរអីយ៉ាបងហួរនេះយាយត្រូវចាបាត់ឈើអូខេចិត្តដល់មកអាស៊ីស្រីទៀតអូខេចិនចាស់ណាបាត់ឈើពួកអីបងនៅទីនេះវាអត់មានពេលវេលាទៀងទាត់ទេព្រោះយើងមាននៅទីនេះយើងធ្វើកិច្ចការងារច្រើនអញ្ចឹងណាដល់ចុងទៅបើនៅហ្វីលីពីនយើងអត់ធ្វើអីយើងដល់ទៅដល់ម៉ោង7ជាងគឺយើងបងឡាយហើយតែឥឡូវនេះដោយសារតែបងនៅទីនេះវាមិនមានពេលវេលាដូចថាថេដោយសារយើងត្រូវបងប្អូនយើងអ្នកខ្លះហើយសូមជម្រាបផងដែរមិនមែនមានតែគ្រួសារខ្មែរតែប៉ុណ្ណឹងទេបងនៅណាវិញច័ន្ទថៃបងនៅថៃអូនតាមមុតនេះណាអូសាយត្រែងនៅក្នុងទ្រុងឬណាបងអូនមានចៃអូននិយាយត្រូវចិត្តបង9/11មានមីកអូខេគេសម្អាតសំឡេងខ្លាំងពេកទេបងអូនវាខ្លាំងមកអត់ហ្នឹងហើយជំទុកផងនៅទីនេះវាអ៊ូអរតិចព្រោះហៅកន្លែងធ្វើវីដេអូឡាយអត់បានទៅរកកន្លែងកាហ្វេផ្សេងនេះតាមដូចឆ្កែទៅនិយាយតាមត្រង់អញ្ចឹងណាអញ្ចឹងទៅយើងមិនអាចទៅឡាយនៅក្នុងកន្លែងកាហ្វេស្ងាត់ស្ងាត់បានទេខ្ញុំគិតថាបើយើងនៅស្ងាត់ស្ងាត់វាអត់ស្អីល្អមកទេបើយើងនៅកន្លែងរៀងអ៊ូអរអញ្ចឹងទៅវាមិនអាចមានអីទេអញ្ចឹងវាសុខភាពច្រើនសម្រាប់ពួកយើងហើយក៏ប្រាប់ថាអត់បានខ្លាចទេចង់ប្រាប់អញ្ចឹងណាហើយណាមួយនៅទីនេះអ៊ូអរដោយសារតែបងប្អូនខ្មែរយើងគាត់នៅទីនេះច្រើនចេញចំណាចិត្តដល់ថ្ងៃអរគុណមួយស្មោះនិយាយបានល្អពេញចិត្តអូខេលឹងណាដាវេនៅនេះនេះនៅក្នុងស្រុកក្រាន់តែលើកដៃឬទះដៃពលរដ្ឋដែលទៅដល់ទៅនេះផងសិហេសិកាទីរដ្ឋណាអសន្តិភាពសុដីអូននិយាយត្រូវបងជិះពើសំឡងអសន្តិភាពអស់គន់មកខ្ញុំសុខចិត្តបងរដ្ឋការនេះសុំអូនអូនបានមែនទេបាទស៊ូតែរកគេទៅហៅវាបានទេពីវាតាមផតគេបានថាមួយបាយបាយចៃដល់ហួវិញទៅអើនេះបានទេចប់មកផ្លាក់អីគេបងក៏បងទៅក្បត់ទៅស្ដីមកស្ដីស្ដីអូនបងកូននាងយ៉ាស្មីនអង្គតលេនលីកបានតាមតាមគាត់នឹងមានបណ្ឌិតអីឌីជុនពអាយជោគជ័យទាំងអស់គ្នាអូខេបណ្ដាញនេះលេនលីកខាងសាយអ្នកតាមចាស់ស្រុកគូតមានលេខអង្គវត្តហេឡូអង្គវត្តហេឡូហេឡូអាអង្គវត្តអង្គវត្តហេឡូហេឡូអរគុណមកកំសត់លុយបាត់បានចិត្តដល់ថ្ងៃ9ហើយយើងទាំងអស់គ្នាក្រោកឈរដើម្បីជាតិទាំងអស់គ្នាអូខេបងប្អូនបងស្រីនៅពេលនេះបានជួបបងប្អូនយើងនៅថៃប្រមាណតំបន់បងប្អូនបានចុះទៅមើលម្សិលមិញ3តំបន់សម្ញបងប្អូនចូលបាន3តំបន់3តំបន់ហ្នឹងឡើងចង់ដាច់ខ្យល់ដែរណាអញ្ចឹងបានថាតសើបងប្អូនគ្រួសារខ្មែរប៉ុន្តែអ្វីដែលខ្ញុំឈឺចាប់ដែលខ្ញុំចោះទៅបងជួបបងប្អូននៅប្រទេសថៃនេះ
គឺខ្ញុំបានឃើញអាគារដែលគេសង់ខ្ពស់ខ្ពស់ដោយអូតែលអញ្ចឹងអាគារបន្ទប់ដែលគេសង់សម្រាប់ជួលឲ្យបុគ្គលិកកម្មករហើយគេជួលឲ្យបុគ្គលិកកម្មករនោះគឺជនជាតិអីគឺបុគ្គលិកកម្មករជនជាតិខ្មែរយើងនៅទីណាក៏មានអាគារខ្ពស់ខ្ពស់សម្រាប់គេជួលឲ្យបុគ្គលិកកម្មករយើងនឹងដែរមិនមែនអាគារខ្ពស់នោះលក្ខណៈស្តង់ដាខុនដូទេណាគឺបានន័យថាបន្ទប់ជួលខ្ញុំគិតថាហេតុអីបានខ្ញុំមិនឲ្យធំឯងបើជាពលករយើងមកធ្វើការបម្រើគេណាហើយបានជួយសេដ្ឋកិច្ចគេទៀតពេលដែលគាត់មកជួយធ្វើការងារគេគឺបានន័យថាកាត់បន្ថយតម្លៃប្រាក់ឈ្នួលឲ្យប្រជាពលរដ្ឋគេដែលត្រូវធ្វើជាបុគ្គលិកព្រោះបុគ្គលិកដែលកើតចេញពីប្រជាពលរដ្ឋគេដែលមានសិទ្ធិគេគឺគេមានតម្លៃខ្ពស់ជាងប្រជាពលរដ្ឋដែលជាកម្មករខ្មែររបស់យើងអញ្ចឹងអ្វីដែលយើងឃើញណាអូខេអឡូនអើទៅតើបងកំពុងតម្លៃថៃអូនហើយខ្ញុំចង់បញ្ជាក់ទៀតថាធ្វើការឲ្យគេហើយត្រូវជួយសេដ្ឋកិច្ចគេណាជួយថ្លៃបងផ្ទះបងបន្ទប់ឲ្យគេប្រជាពលរដ្ឋគេមានជីវភាពធូរធាររស់ស្រួលយើងមកធ្វើបម្រើឲ្យគេហើយទី2ទៀតថ្លៃស៊ីចុកក៏យើងត្រូវចំណាយលើប្រទេសគេធម្មតានោះនៅប្រទេសគេថ្លៃស៊ីចុកគ្រប់សពបែបយ៉ាងគឺចំណាយឲ្យប្រទេសគេហើយយើងយកកម្លាំងខ្លួនរបស់យើងមកបម្រើការងារឲ្យគេដើម្បីដូរនឹងប្រាក់ហើយប្រាក់នោះក៏យើងមិនបានយកទៅផ្ទះយើងទៅវិញទាំងអស់ដែរព្រោះប្រាក់ទាំងអស់នោះយើងត្រូវចំណាយទៅលើការចាយទៅលើការស្នាក់នៅទៅលើសម្ភារបំពាក់គ្រប់សពបែបយ៉ាងអញ្ចឹងសួរថាតើជីវិតរបស់ពួកគាត់មានអារម្មណ៍ថាកំសត់បែបណាខ្ញុំទៅតំបន់ណាក៏ឃើញអញ្ចឹងនៅតំបន់ណាក៏ឃើញអញ្ចឹងខ្ញុំមានអារម្មណ៍ថាហេតុអីបានគ្រួសារខ្មែរខ្ញុំមករស់នៅស្រុកគេរាប់ម៉ឺនរាប់សែនរាប់លាននេះអញ្ចឹងមកតំបន់ណាខ្ញុំចង់ប្រាប់បងប្អូនទាំងអស់គ្នាចាស់មួយតំបន់ណាគ្រួសារខ្មែររស់នៅរាប់ម៉ឺននេះម្សិលមិញខ្ញុំចុះទៅតំបន់បងប្អូនដែលជាកម្មករលើកទូរ៉េនលើកខ្នោណាមកកន្លែងក្រោយមកខ្ញុំចុះទៅដូចជា3កន្លែងហ្នឹងវាច្រើនកន្លែងណាអញ្ចឹងកន្លែងទី2ទៀតគឺខ្ញុំទៅជួបបងប្អូនពលករកម្មករដែលគាត់ជាកម្មករសំណង់មកកន្លែងមួយទៀតខ្ញុំបានទៅជួបបងប្អូនដែលជាកម្មកររោងចក្រមកកន្លែងទៀតអញ្ចឹងមកកន្លែងគ្រាន់តែយើងយកលុយជួលផ្ទះឲ្យគេណាគឺចង់និយាយថាចំណាយរាប់លានសម្រាប់ក្នុងមួយឆ្នាំសម្រាប់គ្រួសារខ្មែរមកចិញ្ចឹមប្រជាពលរដ្ឋគេនេះបើសិនជាយើងមានមេដឹកនាំល្អប្រជាពលរដ្ឋយើងដែលមានកម្លាំងធំធំណាស់ណាពួកគាត់នៅទីនេះសតើជាអ្នកដែលមានកម្លាំងរឹងមាំពីសាមយើងសួរទាំងអស់គ្នាចាស់អរគុណបងអញ្ចឹងគេធ្វើឲ្យប្រទេសយើងក្រគេដឹកនាំឲ្យប្រជាពលរដ្ឋយើងនឹងមានការលំបាកកាលណាមានការលំបាកគ្រប់ផ្នែកគ្រប់វិស័យទាំងអស់ដើម្បីឲ្យប្រជាពលរដ្ឋយើងដែលខំប្រឹងចង់មានសេដ្ឋកិច្ចល្អចង់មានជីវភាពថ្លៃថ្នូរចង់មានជីវភាពមួយរស់នៅដោយស្មើភាពគ្នាអញ្ចឹងដើម្បីរស់នៅមានស្មើភាពគ្នាទោះតែគាត់នឹងមានសេដ្ឋកិច្ចល្អមានជីវភាពល្អទើបមានតម្លៃព្រោះសង្គមកតាគេដឹកនាំឲ្យយើងក្រកាលណាអ្នកណាក្រអ្នកនោះគឺជាមនុស្សដែលគ្មានតម្លៃទេដូច្នេះគាត់ព្យាយាមរស់ដើម្បីរកតម្លៃកិត្តិយសផងរកជីវភាពផងនៅឯណាបងថ្ងៃសុខសៀនអូខេបងនៅថៃអូនអូយ៉ាស្មីនអើគាត់ហើយអ្វីដែលគាត់ធ្វើទៀតខ្ញុំសួរបងប្អូនតើមើលណាហេតុអីបានជាគាត់ត្រូវឃ្លាតឆ្ងាយយើងសួរគាត់ហើយថាតើអ្នកទាំងអស់គ្នាមានអារម្មណ៍បែបណាពេលអ្នកទាំងអស់គ្នាមកនៅប្រទេសគេក៏ប្រាប់ហើយគាត់អត់មានចេតនាចង់ឃ្លាតពីសុខកំណត់របស់គាត់ទេគាត់ខំធ្វើស្រូវពេលស្រូវបានផលស្រូវធ្លាក់ថ្លៃអត់មានទីផ្សារគាត់ត្រូវខ្ចីលុយធនាគារដើម្បីសងលុយទិញជីទិញប្រេងដើម្បីធ្វើស្រូវអ្នកធ្វើកសិកម្មដូចជាអ្នកធ្វើដំឡូងអ្នកធ្វើពោតអ្នកធ្វើសណ្ដែកល្ងអីគ្រប់សពបែបយ៉ាងក៏ដូចគ្នាអ្នកធ្វើស្វាយចន្ទទីក៏ដូចគ្នាថាពួកគាត់រស់បែបណាគាត់ថាអញ្ចឹងឲ្យគាត់រស់មិនទៅខំប្រឹងអស់ពីកម្លាំងញើសឈាមរបស់គាត់ដែលមានកម្លាំងប្រុសប្រុសតែកម្លាំងធំធំកម្លាំងលក្ខណៈមើលហ่าតើអ្នករឹងមាំណាប៉ុន្តែទីបំផុតត្រូវអត់មានអាចរស់កើតជីវិតបែបហ្នឹងតើគាត់ចង់រស់ដែរទេខ្ញុំផានអាអេងសុផញ្ញាសង្គមនេះរញ៉េរញ៉ៃអរគុណខ្ញុំត្រៀមរួចហើយខែ9វិច្ឆិការស្មីត្រីពេជ្រអរគុណសេងនេះសួស្តីបងស្រីសុខខែស្រុកថៃហើយឬអីចាស់ដោះថៃហើយបងគូចាស់ខ្លាយសារ៉ាត់ហើយម្សិលមិញពួកយើងទាំងអស់គ្នាបានទៅជួបនឹងយើងក៏បានសួរគាត់ដែរហើយពួកគាត់ក៏បានឆ្លើយដែរ
ថ្ងៃទី9នេះគឺជាថ្ងៃដែលគាត់មិនអាចអត់ទៅបានទេព្រោះគាត់មិនត្រូវការឲ្យប្រទេសកម្ពុជាខ្លាយទៅជានគរចម្ប៉ាទេហើយអ្វីដែលយើងដឹងហើយណាព្រោះថ្ងៃប្រទេសកម្ពុជារបស់យើងទឹកផែនទីផែនដីរបស់ផទៃដីរបស់ប្រទេសកម្ពុជាយើងតាំងពីយូរមកហើយត្រូវបាត់បង់ខាងលិចក៏បាត់ខាងកើតក៏បងហេតុអីមកខ្ញុំថាខាងកើតក៏បងខាងលិចត្រូវបានគេកាត់យកចូលប្រមាណខែនៅក្នុងទឹកដីប្រទេសថៃយើងដឹងហើយប្រវត្តិសាស្ត្រតែបងប្អូនគ្រួសារខ្មែរដែលបានដឹងខាងកើតទឹកដីខ្មែរកម្ពុជាក្រោមក៏អស់ហើយគេរំកិលចូលរាល់ថ្ងៃតើយើងជឿចាប់ទេអញ្ចឹងនៅសល់តែទឹកដីកម្ពុជាកណ្ដាលតើយើងគួរឲ្យបាត់ទៀតមែនទេឬក៏យើងចង់ខ្លាយទៅជាជនជាតិភាគតិចណាឥឡូវសួរមើលតើឈ្មោះជាជនជាតិភាគតិចអ្នកណាខ្លះដែលគេត្រូវឲ្យតម្លៃឲ្យកិត្តិយសនោះឥឡូវខ្ញុំសួរបន្តិចមើលសម្រាប់យើងជាខ្មែរដែលជឿចាប់យើងឲ្យតម្លៃពួកគាត់ប៉ុន្តែសម្រាប់ពិភពលោកគេអត់ឲ្យតម្លៃព្រោះយើងអត់សមត្ថភាពនៅក្នុងការពាររបស់ខ្លួនឯងបើយើងអត់ចង់មានឈ្មោះជាជនភាគតិចហេតុអីក៏យើងមិនធ្វើជាខ្មែរមួយដែលជាម្ចាស់ទឹកដីដ៏មហាសាលពិតប្រាកដរបស់យើងខ្លួនឯងទៅអញ្ចឹងពួកគាត់ប្រាប់ហើយគាត់ទៅធ្វើការមកធ្វើការនៅប្រទេសថៃគាត់មានកម្លាំងគាត់ធ្វើការដោយកម្លាំងប៉ុន្តែចាប់ពីពេលដែលគាត់ត្រូវអស់កម្លាំងកាយគាត់ឈឺទ្រុឌទ្រោមទៅប្រទេសគេមិនអាចឲ្យពួកគាត់ស្លាប់នៅក្នុងប្រទេសគេបានទេរស់នៅទៅអាចស្លាប់ទេគេត្រូវការតែកម្លាំងអ្នកមានកម្លាំងពលកម្មពេញពេញទេយកមកធ្វើការទេអ្នកដែលធ្វើការមិនកើតគេដេញឲ្យទៅស្រឹងស្រុកកំណើតវិញហើយអញ្ចឹងតើគាត់ត្រូវធ្វើម៉េចធ្វើកញ្ចះគេតកូនតចៅមែនទេពេលគាត់មានកម្លាំងគាត់មករកស៊ីធ្វើការនៅប្រទេសថៃបានលុយផ្ញើទៅស្រុកខ្មែរដល់ពេលគាត់ចាស់ទៅគាត់ទៅស្រុកខ្មែរឲ្យកូនចាស់របស់គាត់ដែលរស់នៅស្រុកខ្មែរពេញកម្លាំងនោះបញ្ជូនយកមកធ្វើការនៅប្រទេសថៃវិញដើម្បីដោះដូរគ្នាដើម្បីចិញ្ចឹមគ្នាទៅវិញទៅមកអញ្ចឹងហ៎តើជីវិតគាត់ត្រូវរស់តែបែបហ្នឹងដើម្បីធ្វើតែកញ្ចះគេដើម្បីបំពេញគ្រួសារដើម្បីជីវិតរស់នៅដោយការលំបាកអញ្ចឹងតើមែនទេឥឡូវខ្ញុំសួរមើលតើមានអារម្មណ៍បែបណាសារសាមអរគុណមកផាមនុស្សមកត្រង់ទៅសួរឡើងបងស្រីអើបងអូនជោគជ័យជំនះថ្ងៃ9អូខេអឺសេនយេមកូនខ្មែរឥឡូវយ៉ាងម៉េចទៅហើយរឿងយើងអសាទៅ24ម៉ោងហើយក៏ព្រមពរឲ្យបានជោគជ័យគ្រប់ភារកិច្ចអរគុណខ្លាំងកើសេនាសូមគោរពអរគុណគឺស៊ីម៉ាតារោខ្ញុំរំភើបចិត្តក្នុងចិត្តខ្ញុំរំភើបក្នុងចិត្តនៅពេលឃើញសកម្មជនអ្នកស្នេហាជាតិតស៊ូដោយក្តីរីករាយជាយកកម្មជាតិតអរគុណច្រើនបងហើយបងប្អូនខ្មែរយើងមកដល់ប្រទេសថៃអ្នកខ្លះទៅដល់ខ្មែរហើយដែលគាត់នៅក្រៅប្រទេសគាត់សុខចិត្តចំណាយពេលវេលាគាត់សុខចិត្តឈប់ធ្វើការងារដែលតម្លៃប្រាក់ខែបាយការងាររបស់គាត់ក្នុងមួយថ្ងៃយ៉ាងអន់ណាស់ក្នុង1ម៉ោងក៏គាត់ធ្វើបាន$15មួយថ្ងៃ8ម៉ោងយើងគិតមើលទៅតែប្រមាណ$ក្នុងមួយថ្ងៃណាហើយការងាររបស់គាត់ប្រាក់ខែរបស់គាត់បានច្រើនណាប៉ុន្តែគាត់ប្រាប់ហើយអ្នកខ្លះគាត់មកចូលប្រទេសកម្ពុជាអ្នកខ្លះបងបងខ្លះលោកពូខ្លះគាត់មកដល់ប្រទេសថៃជាមួយខ្ញុំជួបជាមួយខ្ញុំអស់ហើយគាត់ថាការងារគាត់អាចរកបានតែបើទឹកដីប្រទេសជាតិបើសិនជាបាត់ហើយមិនអាចរកបានទេអញ្ចឹងលុយអាចរកបានប៉ុន្តែជាតិមិនអាចរកបានទេគាត់ស្ម័គ្រអ្នកខ្លះជិះយន្តហោះ20ម៉ោងមកនៅប្រទេសកម្ពុជាណាតែដោយសារអីដោយសារជាតិគឺសម្បត្តិត្រឹមត្រូវអនទៅពីអប៉ុនមកគ្រីស្ទីនឆេងខ្មែរ please must stand up together អប៉ុនមកត្រីណាអនឡាញជួបគ្នានៅថ្ងៃ9ណាអប៉ុនបតនាគូគូសស្ដីបងស្រីសំឡាញ់ជនប៉សំណាំងល្អស្រីរអឺសុគន្ធខ្ញុំចូលចិត្តអរគុណខែ9នេះដឹងសដឹងខ្មៅហើយអាចារ្យមណ្ឌលអរគុណអូនណារីណារីអរគុណគឹមសេងដួងសុស្ដីមិត្តល្អរួមភាសាទាំងអស់គ្នាខ្ញុំគាំទ្រ 100% ទីនបរណាថ្ងៃណាមកដល់ស្រុកខ្មែរខ្ញុំទៅដល់ថ្ងៃទី9ណាបងអីសរមIt's a CVP dog. Present my CVP sky. Follow you. You must take a skit attend. I'm sure. See the nut. Okay. Can me. In the hand. Okay. Now crew. Say la. Okun. Okun chan. That how. Bong na crew. Okun chan. In hương.សេងថាហាតើនៅក្នុងស្រុកពួកខ្ញុំត្រូវធ្វើមិនទៅអ្នកនៅក្នុងស្រុកអត់មានអីត្រូវពិបាកធ្វើទេ
អ្នកនៅក្នុងស្រុកអាចអញ្ជើញមកថ្ងៃទី9អញ្ជើញមកដល់ទីក្រុងភ្នំពេញទាំងអស់គ្នាណាអ្នកទាំងអស់គ្នាមកទទួលលោកប្រធានសមាជិកនៅទីក្រុងភ្នំពេញសម្រាប់ពួកខ្ញុំទាំងអស់គ្នាគឺខ្ញុំចេញពីប្រទេសថៃតាមច្រកប៉ោយប៉ែតទៅចូលនៅក្នុងទីក្រុងភ្នំពេញជួបជុំគ្នានៅទីក្រុងភ្នំពេញទាំងអស់គ្នាបងប្អូនណាចង់មកអមដំណើរនៅប៉ោយប៉ែតក៏បានដែរបើបងប្អូនមានលទ្ធភាពតែខ្ញុំថាបើអាចបងប្អូននៅក្នុងភ្នំពេញនៅតាមខេត្តនោះអញ្ជើញនៅក្នុងភ្នំពេញទៅបងប្អូននៅជាប់តំបន់ខេត្តនៃព្រំដែនប៉ោយប៉ែតប្រទេសកម្ពុជាថៃបងប្អូនអាចអញ្ជើញមកនៅចាំរងចាំនៅទីនេះក៏បានដែរយើងធ្វើដំណើរទៅទាំងអស់គ្នាណាអានេះដែលបងប្អូនត្រូវធ្វើហើយយើងអត់មានអីត្រូវពិបាកទេខាងទី1គឺអត់ប្រើអាវុធអត់មានដំបងអត់មានអ្វីទាំងអស់ខ្ញុំប្រាប់ឲ្យច្បាស់គោលការណ៍របស់យើងគឺអហិង្សាកាន់ណាអហិង្សាអ្នកណាបង្កហិង្សាអ្នកនោះចាត់ទុកថាគឺជាជនបង្កប់ប្រាប់ឲ្យច្បាស់ណាគឺជាជនបង្កប់របស់ពួកអក្បត់ជាតិអ្នកណាបង្កការញុះញង់អ្នកនោះគឺជាជនបង្កប់របស់អក្បត់ជាតិយើងនឹងចាប់អ្នកនោះប្រគល់ឲ្យសមត្ថកិច្ចទៅមុនខ្ញុំតែនិយាយទៅអស់ហើយឥឡូវខ្ញុំខ្ញុំទៀតហើយខ្ញុំឆ្លើយទៅអើសមែនទៅមិនតែមិនហែងតែមកយើងត្រូវតែសៀងអោអោរីផាតទាំងចឹងអនតែយើងត្រូវតែគិតដែរបងឯងអោកូនចាញ់អឺគិតសង្ឃាយស្ដីមកបងប្រុសគិតសង្ឃាយក៏គាត់មកចូលរួមនៅប្រទេសថៃនេះត្រៀមចូលថ្ងៃទី9ដែរមកពីកាណាដាណាអញ្ចឹងសួរមើលសួរតើគាត់មកដើម្បីអីហើយគាត់ពួកគាត់ដៃប្រពន្ធរបស់ពួកគាត់តាំងពីអ្នកណាគឺគាត់នៅមានការងារត្រូវជាប់ការងារប៉ុន្តែគាត់ស្ម័គ្រចិត្តមកដើម្បីអីគឺជាតិគាត់ឆ្លងជាតិបងស្រីសម្បត្តិនៅអាមេរិកជិះឡានរយៈពេលនៅរដ្ឋនៅប្រទេសអាមេរិកជិះឡានអត់ជិះយន្តហោះ20ម៉ោងតម្រាំមកដល់ប្រទេសថៃតែគាត់មកដើម្បីអីណាគាត់ថាគាត់អាចបាត់បង់ការងារតែគាត់អត់អាចបាត់បង់ជាតិបានទេថ្ងៃនេះទៀតលោកពូសើនហៃនិងលោកពូមួយទៀតដែលគឺជាដៃគូរបស់គាត់ក៏មកដល់ប្រទេសថៃដែរសិតតែជាអ្នកដែលនៅប្រទេសឆ្ងាយឆ្ងាយដែលគាត់ថាអត់មានអាចឲ្យរំលងទេឱកាសទាំងអស់នេះណាអញ្ចឹងសួរថាយើងទាំងអស់គ្នាជាខ្មែរមានអារម្មណ៍សុបាយចិត្តប៉ុណ្ណាយើងមានអារម្មណ៍បែបណាឥឡូវគិតមើលបងប្អូនទាំងអស់គ្នាអូខេបងរ៉ាន់ប៉ូលីសស្ដីបងសុផាសិនតោស៊ូមួយមួយជិនប៉ាណាស់ញុំញុំអូខេបងគិតថឹងផៃអស់គុនបងចេញអីអូខេប៉ែនប៉ុនរេអាប៉ុនរេដល់ណាហើយប៉ែនប៉ុនរេឥឡូវដល់ណាប៉ែនប៉ុនរេប្រហែលជាមកដល់ណាអូខេអរគុណបងប្អូនអស់នេះណាអូខេបាយបាយអូខេអឺ thank youតែប៉ុន្តែខ្ញុំក្តៅគាត់ដឹងគាត់ដឹងទេបងគាត់ដឹងទេអូអាយ៉ាអរគុណអរគុណច្រើនណាសុខសប្បាយបងប្អូនណាអូខេអូខេគេបោះស្អាតអត់បានហ្មងហ៎គេទីនតែទៀតចាំបាយចិត្តទៅចាអីគេចាំអនឡាញចេញពីគប់ចាំជុំលៀងហ្មងតើតើចេញពីគប់ពីធ្វើអីចាំចាប់ដាក់គប់100មក2អ្នកចាំបាន1អញ្ចឹងហ៎ចាប់ដៃមកក្តៅអើអឺដៃខ្ញុំណាក្តៅដៃមកឯងមិនក្តៅទេតែពើគេឌឺដៃក្តៅតាមកដៃខ្ញុំក្តៅអត់ដៃទៅជាអត់ហើយសំកាន់នេះកាហ្វេមិនណាចាំខ្ញុំចង់និយាយថារត់ល្ងាយណាដេកជាមួយគេដឹងហើយខ្ញុំតែដប់ទេអូខេប៉ុន្តែគឺដៃដែរណាចណ្ណាហេញ9វិច្ឆិកា2019ជាថ្ងៃបរាជ័យចុងក្រោយអូខ្ញុំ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 ព្រោះវានៅលើទឹកដីលទ្ធិប្រជាធិបតេយ្យមិនមែននៅលើទឹកដីកុម្មុយនីសទេណាប្រទេសគេហេតុអីបានគេឲ្យអាវលេខ9ទៅវាទេព្រោះគឺចង់បញ្ជាក់ថាការបង្កើតអាស៊ាននេះណាគឺបានន័យថាប្រទេសនៅក្នុងដែលជាសមាជិកអាស៊ាននេះទាំង10ប្រទេសដែលមាននៅក្នុងអាស៊ានគឺគេត្រូវការសន្តិភាព We need peace ណា All we need peace
ួកគេទាំងអស់គ្នាត្រូវការសន្តិភាពចុះហេតុអីបានជារបបមួយនេះបង្កឲ្យគេឃើញថាហេតុអីនេះឯងមានគេតណាចង់ធ្វើសង្គ្រាមមានឆ្ងល់ទេអញ្ចឹងឲ្យគេឲ្យលេខឲ្យឲ្យលេខ9ហ្នឹងគេចង់បៃក្បាលហ៊ុនសែនតាណាអាភ្លើអ្នកដែលធ្វើលេខ9យុទ្ធនាការថ្ងៃទី9ហ្នឹងគេត្រូវការប្រជាធិបតេយ្យមិនមែនត្រូវការសង្គ្រាមទេអញ្ចឹងឯងធ្វើផ្ទុយពីតំបន់ពីកិច្ចព្រមព្រៀងរបស់អាស៊ានហើយគេចង់បញ្ជាក់ប្រាប់អញ្ចឹងអញ្ចឹងដល់ថ្ងៃនេះហើយអត់ឃើញទូកបណ្ដែតាមទន្លេទៀតអញ្ចឹងលក្ខណាចង់សម្ដៅទូកចិញ្ចឹមត្រីយួនអូខេអេណាផនផនមកផ្សេងមិនណនមកផ្សេងទៅតែបងចាស់ទៅតែមកកុនធីណេនគ្រីស្ទៀនអេឥឡូវបងនៅឯណានៅហ្វីលីពីននៅថៃច្រឡំហ្វីលីពីនរហូតហ្មងសុផាលមកទៅ100ថ្ងៃអ្នកគ្រូហត់ណាស់អរគុណអេមរឿនអាក្លារិនសែនតៃអេសៃតៃភៀបអនខាយគូចាក់ឡាយមកពីរដ្ឋបាលខាងខ្លាយលង្វងមិនចេះខ្មាស់គេបានជាពលរដ្ឋមកធ្វើពលករចំណាក់ស្រុកអីទេអូខេអឺចន្ទខាយ CNOP ស៊ូស៊ូខ្មែរអរុំអូខេអើខ្មែររួមអូខេ I love you CNOP អូខុនស្តានកម្ពុជាណែនកម្ពុជាគេចាប់ផ្ដើមហាមធ្វើដំណើរបណ្ដើរឲ្យបងអញ្ចឹងបានចង់ប្រាប់តាអញ្ចេះអ្នកដែលហាមខាត់ប្រជាពលរដ្ឋអ្នកដែលជាអាជ្ញាធរប៉ូលីសទាហានប៉ៃអមមួយចំនួនដែលគាត់បានធ្វើការរារាំងមិនឲ្យមានការធ្វើដំណើរឬក៏មានការខាត់ខាំងគ្រប់សពបែបយ៉ាងហ្នឹងគឺស្មើនឹងកំពុងតែល្មើសនឹងបទបញ្ជារបស់ហ៊ុនសែនហើយព្រោះហ៊ុនសែនតែច្បាស់ណាស់ថា24ម៉ោងត្រូវតែចាប់លោកប្រធានសមរង្ស៊ីឲ្យបានកាលណាបើសិនជាលោកប្រធានសមរង្ស៊ីហ៊ានចូលស្រុកចុះឥឡូវលោកប្រធានសមរង្ស៊ីប្រាប់ហើយថាថ្ងៃទី9ចូលទៅស្រុកហេតុអីក៏មិនព្រមឲ្យលោកប្រធានចូលអញ្ចឹងបានន័យថាអ្នកដែលនៅក្រោមការគ្រប់គ្រងរបស់ហ៊ុនសែនហ្នឹងកំពុងតែប្រមាថមិនគោរពនៅបទបញ្ជារបស់ហ៊ុនសែនហើយហ៊ុនសែនត្រូវការចាប់លោកប្រធានសមរង្ស៊ីឯងនាំគ្នារាំងខ្ទប់មិនឲ្យគេចាប់លោកប្រធានសមរង្ស៊ីទេខំប្រឹងទប់ស្កាត់គ្រប់ច្រកគ្រប់អីឲ្យក្រុមហ៊ុនអាកាសចរប្រកាសមិនឲ្យក្រុមហ៊ុនអាកាសចរហ្នឹងដឹកលោកប្រធានសមរង្ស៊ីទៀតសួរថាហ្នឹងគោរពហ៊ុនសែនទេអត់គោរពទេអញ្ចឹងសួរថាគោរពតុលាការទេតុលាការហ៊ុនសែនរាល់ថ្ងៃអញ្ចឹងអ្នកទាំងអស់គ្នាគ្រប់ទីបានឲ្យថាកំពុងតែប្រឆាំងនឹងច្បាប់តុលាការស្រុកខ្មែរអញ្ចឹងអស់លោកតុលាការនឹងគួរតែចេញនៃការចាប់អស់លោកមេតបមេតាហានទាំងអស់ដែលធ្វើការងារដោយមិនបានគោរពនៅច្បាប់របស់អស់លោកទៅអានឹងបានមិនត្រូវនេះមនុស្សសម្មាអាប្រែកមួយវាបាំងក៏ប្រយ័ត្នខ្លួនផងអូខេមកបងអូខេសុផាលអរគុណអូខេសៃពេជ្រតូចអាប្រៃវែងគាត់មកនាងជាមួយដល់ខាងខាងនេះស្ដីអលំហាសំដែងនិយាយត្រូវអរគុណអរិឆានផតអមិសនអរគុណសំខាន់អរគុណអរុនសំដែងចៅស្រីអរគុណផងអូខេចាំមើលអរិឆានដល់ខាងណាលឺថាបងអូនឈឺជន់ពោះឆាប់ជិះបាត់អូខេបងខ្ញុំបាញ់ហើយឈឺដល់មួយថ្ងៃមិនមានឈឺយូរទេឈឺយូរធ្វើអីអត់ទៅណាយូរខ្លាំងអូខេឥឡូវបងប្អូនជួបនឹងបងស្រីគុណចាន់នេះហាមចាន់នេះនេះសតៃជាអ្នកដែលស្មាត់ដែលជាអ្នកដែលចង់និយាយថាគឺជាអ្នកដែលមិនខ្លាចដូចខ្ញុំអញ្ចឹងសតៃអ្នកដែលតស៊ូដូចជាខ្ញុំអញ្ចឹងសតៃអ្នកហ៊ានពលីហ៊ានលះបង់ដូចជាខ្ញុំអញ្ចឹងហើយសួរតើគាត់ធ្វើដើម្បីអីណាឥឡូវឲ្យគាត់ប្រាប់ខ្លួនឯងទៅតើគាត់ធ្វើដើម្បីអីបងណែនាំខ្លួនខ្លួនឯងហើយបងប្រាប់ពីអារម្មណ៍របស់បងទៅព្រោះពេលដែលគាត់ទៅជួបពលករម្ដងម្ដងបងប្អូននឹងទេពេលដែលគាត់លើកពីការឈឺចាប់របស់ដែលយើងជាខ្មែរដូចគ្នាគាត់ស្រក់ទឹកភ្នែកពេលដែលគាត់បញ្យល់ទៅបងប្អូនពលករគឺគាត់ស្រក់ទឹកភ្នែកដោយសារការឈឺចាប់ហើយគាត់ឃើញពលករនៅប្រទេសគឺច្រើនតែក្នុងនាមជាកូនខ្មែរមកធ្វើជាកាចះគេពេញប្រទេសគាត់ឈឺចាប់ខ្លាំងណាស់អញ្ចឹងបងប្អូនគួរអារម្មណ៍គាត់ថាតើគាត់ហ៊ានចូលឬក៏គាត់ខ្លាចឬក៏យ៉ាងណាអូខេបងណែនាំខ្លួនទៅចា៎ចាខ្ញុំជំរាបសួរខ្ញុំឈ្មោះហែមកានីនចាអ្នកខេត្តកំពង់ស្ពឺហើយខ្ញុំសប្បាយចិត្តដែរបងស្រីហៅជួបក្នុងការឡាយជាមួយបងស្រីនេះនារីដ៏ឆ្នើមប្រចាំរាជធានីចាក្នុងដួងចិត្តរបស់ខ្ញុំគឺគាត់ជាវីរនារីចាហើយខ្ញុំបានដូចបងស្រីបានលើកអញ្ចឹងហើយខ្ញុំបាននៅភីខ្លួនមកប្រទេសថៃនេះរយៈពេល9ខែហើយបដិការបាន3ហើយដែលហ៊ុនសែនឲ្យតែខ្ញុំមិនដាច់យកចិត្តទុកដាក់ទេខ្ញុំលះបង់ដើម្បីប្រទេសជាតិខ្ញុំដើម្បីជនជាតិខ្ញុំហើយខ្ញុំសប្បាយចិត្តក្នុងការតស៊ូដើម្បីទាមទារសិទ្ធិសេរីភាពជូនប្រជាពលរដ្ឋ
hay khi nhóm miền ca đồng phơm na đại sa khi nhóm máu sọc thai ní bảo màn thai cho mặc khai để khi nhóm bàn cho tới chụp mùi phổ lọc tăng tí. Tăng lên sọc thai ní màn ngại màn khai ấy phê phê luôn máu. Phê phê luôn máu bong máu để dạ phê muốn khai ấy con trai. Muốn khai ấy. Prọt bì đây prọt bì con bì con dạ tì sở lành. Đại sa ấy đại sa tay rương chết miết tập phùm là bỏ chê. Nên cư chỉ ca đẹp bong mình mến. Chỉ rương sầm đánh thế mình mến chỉ rương là khao thế. Hãy xua tha bà sân chứ quạt phần chẳng ta quạt ngay tìm buồn quạt hiên cho ruộng bên thế bao hiên cho ruộng đấy thay thì là dạ ở nông niêm khi nhóm chia con khám ai hay nông niêm khi nhóm chia ở chôn ruộng chiêm khi nhóm ở đồng bay co sang của tây chiết đồng bay đa là thịnh chia thập tay chỉ môi lục của thiên khi nhóm sọc chất bô chia chỉ vật đồng bay thực đây đồng bay biệt tập cùng khi nhóm phù của tây chiết khi nhóm cái sầm khán à phù khi nhóm miền ở tức đây khi nhom miền ở bụi bò khi nhom miền khi nhom chỉ chôn chiết khăm ai hay khi nhom chỉ cồn khăm ai chẳng khi nhom mặt khai trở với cà phê tức đây đầm bay sự thấy phep đầm bay chôn rung chiên rồi khi nhom về hay khi nhom phải bong phaon chôn rung chiết nó không nó cào vật tê dương sa một kỳ khnề hay khi nhom ở nẹt phong sứ con tay gặp khi nhom miền một bò rồi xì tay cha khi nhom nẹt lụi chỗ này sa hay khi nhom chỉ nẹt về về lôi con tay ở lâu chỉ cam là khi nhom tục ở cồn khi nhom mong việt ban đôi khi nhom nơi tê con tay đi khi nhom ăn sau khi đai vậy đầm bay khi nhom ở lẹ bong đầm bay ở khi nhom tiêm tiêm sự thấy phep khi nhom ăn cất bị rừng cù sa thôi mày bò dương cất bị bọc cồn hay rừng cù sa dương vật tê chiết dương nương bạn ai bạn bong hay khi nhom chưa cha và phụ khi nhom cà phê pha đầm phơi khi nhom ban từ sọc cùng nát nhom khi nẹt khai tạc cào hay khi nhom nâu sọc vào đây cho là xa chẳng nâu sọc vào đây cho là xa cứ vun trôi màu là hồn trôi màu chọn bàn thực đầy dương hay trôi màu tràn mình tên bao phận nhom tàu chụp tàu luôn ai hay nhom nẹt rắn chưa cha và thực đầy dương xa về màu bầm lô bầm phiền bao dương hay thân đặc nam dương rau hay phở ba bị chia vào dương đầm bay ở bọc cồn bạ phụ này dùng miền để bọc cồn để thân đặc nam môi chấm luôn tê chấm rạp bị chia vào tham ai bạ vì tận nề miền bảy hà rừng đây thưa lì đôi chia đầu khai của phong sư này nhóm miền bảy hà rừng đây ca tam môn chà nào của phong sư miền ca rụng lô bầm phiền rừng đây thưa lì chia ra bằng phồn tê chấm phu kêu xa nhóm ở toàn pa hai phần tê nhóm chưa chạm chứ chạp cho nó bằng phố nhóm nước hình tha ở thân ạ đặc nôn rõ thằng ngày ạc miên ở chế kết cu và chia vọt đi xong bây giờ ta lá ca có ai kể đề phục nhóm nó không sợ khám ác nhóm đăng phí ca chứ chạm chẳng bán nhóm chô rùm nó ca ở chô rùm chùm mùi cơn ạ bạc xung cư chết đọc bây đồ rồi bọc phát ách ca tăng chết ạ nhóm rõ ngay nhóm phát ách nha chết đây tục ngay phùm bùa năng tục ạ nhóm miên rừng ai ca lăng gặp nhóm ạ sọc xa đ cục nhóm lẹ băng làm bay bật tiệt khi nhóm nhóm lẹ băng làm bay chuẩn tiệt khi nhóm cha hay sôm ác con băng ôn nóc nong nóc cào bật tê bàn chui cầm tro ôn say đo cầm láng chặt ai ôn say đôi chia rụp nghe khi nhóm chấm sôm ác con hay khi nhóm phải đặt nhà nhóm phải đặt nhà tham miên rừng ai cả lang kri chma chỉ mũi ôn say ngay phẩm bốn bây giờ ca năng chỉ mũi lục thiên tầng ác nia chỉ mũi ở khăm ai rung chiêm tầng ác nia làm bay ca phật đồ ở rồi bỏ phật ca tranh to đặt ba khi nhóm sầm lại chặt tục đặt khi nhóm to su thập lập chỉ vật nhom quạt nhom bắt sọc ra đây đây cha xong ở con hay là bong phaon chụp từ mũi sợi dây đã chun nam nó để chun đi vinh cha chun nam được kia đây bong cha xong ở con một tròn tròn mày ta lấy khăn bê đô nằm đẹp cả kia ok đi bong phaon khơi hai cô chụp hồ rồi bỏ dơ mình tha sợi dây mình tha dùng của chun na mình tha con mai chụp cô là co mình tha chia sẻ cho mình chun thi cứ quạt miên cô chụp hồ cứ quạt sáng chiết chẳng chiết cứ chỉ ở dùng chỉ vật rồi bỏ dương từng ngóc nia chúng mà dân từng ngóc nia ăn ban qua thả ta dân treo bàn to ở dù chỉ vẫn chưa mà mình làm lại bèn ngà thế cứ dân cứ sầm lấp luôn ai nên cứ sao không ai nhỉ nấy à rắm đá bông bồn thành đằng ta à rắm như bèn ngà dân chơi cam chun bàn tay ở lại nấy bông bồn ai chụp nó bông xem nhẹ đá quạt ăn miên chụp chơi sầm lấp chơi cam chun thì không miên quạt chơi phải chơi bột không ai tay hay đây quạt hiền vẽ ly quạt treo khuôn chuẩn mới dân trong từng ngóc nia này cứ bông xem เออสิทีนี้ที่จะบ้องปอนจุดจุดก่อนนะยังไงบ้องปอนสกัดเตี๋ยรำยังตาบ้องปอนเนี่ยรำแบบน่าต้องมีสมโตได้อาบานหายทุกบ้องปอนในขนมลายเออเช่นนั้นปากกลางสบายบ้องเอาคุณชาติอ่อนซื้อมาเช่นมาบ้องบ้องจันทาสิบบุพพาโอเคยิ่งเอ้ยเป็นไรแวงแบบเนื้อแล้วแบบนี้นะแกไปเชิญสมรสโอเคอาทอม ทำเลี้ยวสมโตนะได้ขยมบัดบานอันเหมือนบางคนเนี่ยแล้วนี่ขยมไอ้บางคนชั่วจมูกก้อนให้ขยมไอ้บางคนชั่วตาตาก้อนขึ้นชื่อในนาดังเต้
គាត់អត់មានជាប់ជារចនាសម្ព័ន្ធគណៈបាសគ្រូជាតិទេប៉ុន្តែបេះដូងគាត់នឹងសង្គ្រោះជាតិគឺដូចគ្នាគឺដូចមហាគ្រូសាស្ត្រខ្មែរទូទាំងពិភពលោកហើយគាត់នឹងជម្រាបបងប្អូនអូខេចានៅពេលនេះដែរនេះខ្ញុំឈ្មោះលេងសុធារីសូមជម្រាបសួរដល់បងប្អូនដែលនៅក្នុងនិងក្រៅប្រទេសទាំងអស់នាងខ្ញុំចង់បញ្ជាក់នៅក្នុងថ្ងៃនេះឲ្យអស់ចេញពីបេះដូងនាងខ្ញុំឲ្យបានច្បាស់ថានាងខ្ញុំមិនមែនជាសកម្មជនក៏មិនមែនជារចនាសម្ព័ន្ធអីដែរគ្រាន់តែជាពលរដ្ឋម្នាក់ដែលស្លូតត្រង់តែប៉ុណ្ណោះហើយជាពលរដ្ឋម្ចាស់ឆ្នោតដែលសម្លឹងឃើញភាពអយុត្តិធម៌នៅជន់ឈ្លីពីលើសង្គ្រោះជាតិនេះធ្វើឲ្យខ្ញុំដែលជាពលរដ្ឋនេះទប់ចិត្តមិនបានទប់អារម្មណ៍មិនបានអ្វីដែលនាងខ្ញុំមើលឃើញសប្តាហ៍ថ្ងៃនេះឃើញតែភាពលោភលន់នឹងធ្វើបាបធ្វើទុកទោសមនុស្សដល់ប្រជាពលរដ្ឋយើងទូទាំងប្រទេសរស់នៅមិនបានសុខគេប្រើភាសាមួយម៉ាត់ថាប្រជាធិបតេយ្យសេរីតើប្រជាធិបតេយ្យសេរីនោះនៅកន្លែងណាខ្ញុំគិតសពសពទៅវាចេញតែពីមាត់ប្រជាធិបតេយ្យអីបើអត់មានសិទ្ធិអត់មានសេរីភាពនឹងរិះគន់ផងនឹងរដ្ឋាភិបាលមួយដែលប្រជាពលរដ្ឋរិះគន់មិនបាននិយាយមិនកើតតើគេហៅថាលទ្ធិប្រជាធិបតេយ្យដែរទេមួយម៉ាត់គុកពីរម៉ាត់ច្វាក់បីម៉ាត់បាញ់បោះសម្លាប់កាប់ធ្វើបាបដើរចោតគ្នាមានពេលខ្លះហេតុតែស្អប់គ្នាខឹងគ្នាយកគ្រឿងញៀនទៅញាត់កប៉ៅហើយចោតគ្នាចាក់គ្នាទៅដាក់គុកទៀតតើពលរដ្ឋរស់នៅក្នុងរបបនេះបានដោយវិធីណាឈឺចាប់អត់បងប្អូនឈឺចាប់អត់ខ្ញុំជាពលរដ្ឋម្នាក់ពីថ្ងៃនេះតទៅខ្ញុំសច្ចាថានឹងអមដំណើរជាមួយនឹងលោកប្រធានត្រឡប់ទៅប្រទេសយើងវិញដើម្បីយកប្រទេសយើងមកជូនពលរដ្ឋរបស់យើងវិញហើយយើងនឹងបំបត្តិចោលនៅភាពអយុត្តិធម៌ទាំងប្រមាណហើយនឹងនាំគ្នាទៅជូតទឹកភ្នែករះដែលធ្លាប់ហូរស្រក់ចុះមកយំស្រែកទាមទាររកសេរីភាពនិងស្រែកឃ្លានយុត្តិធម៌និងស្រែកហ៊ីឃ្លានសេរីភាពចង់បានប្រជាធិបតេយ្យបើសិនជាកូនខ្មែរទាំងអស់ទូទាំងប្រទេសនិងក្រៅប្រទេសចង់បានយុត្តិធម៌និងសេចក្តីសុខដល់ប្រទេសយើងសូមមេត្តាងើបស្ទុះទាំងអស់គ្នាយើងស្ទុះងើបទាំងអស់គ្នាយើងតស៊ូទាំងអស់គ្នាគ្មានកម្លាំងណាធំជាងកម្លាំងប្រជារាស្ត្រទេពីដើមគេធ្វើរដ្ឋប្រហារដោយកំភ្លើងសម្លាប់គ្នាប៉ុន្តែពួកយើងអត់ទេយើងគ្រាន់តែចង់បានសម្លេងប្រជាពលរដ្ឋបើយើងនាំគ្នាស្ទុះទាំងអស់គ្នាប្រែថាយើងត្រូវការពិតប្រាកដចេញពីពលរដ្ឋអញ្ចឹងមានន័យថាពលរដ្ឋគឺជាកម្លាំងមួយដ៏ធំធ្វើឲ្យមហាជនងើបបះបោទាំងអស់គ្នាទទួលស្គាល់នឹងបានអារម្មណ៍ថាយើងស្រឡាញ់ប្រជាធិបតេយ្យមែនយើងចង់បានប្រជាធិបតេយ្យពិតប្រាកដមែនយើងអត់បានលួចអត់បានប្លន់ស្លឹកឆ្នោតអ្នកណាទេពេលនេះស្លឹកឆ្នោតគេលួចតែបាត់ហើយនៅសល់តែពលរដ្ឋដែលងើបមកផ្ទាល់តែម្ដងដើម្បីបញ្ជាក់ពិភពលោកឲ្យដឹងច្បាស់ថាពលរដ្ឋមិនបានពេញចិត្តជាមួយនឹងរាជរដ្ឋាភិបាលមកខ្លាញ់មកគ្រប់គ្រងដោយមិនបានមានការពេញចិត្តតាំងចិត្តអីទេគឺគេចង់បានលោកប្រធានសំរងស៊ីហើយចំទៅតែម្ដងចាដូចជាពេលនេះខ្ញុំជាពលរដ្ឋក៏អញ្ចឹងដែរថ្ងៃនេះពេលនេះខ្ញុំសូមសច្ចាថាស៊ូស្លាប់បើសិនជាស្លាប់បាត់ខ្ញុំតែម្នាក់ហើយធ្វើឲ្យប្រទេសជាតិនេះបានមកដល់ដៃកូនខ្មែរទាំងអស់គ្នាខ្ញុំសុខចិត្តដូរខ្ញុំដូរមែនខ្ញុំស្លាប់បាត់ទៅចាស់តែឲ្យប្រជារាស្ត្ររស់នៅនិងប្រទេសខ្ញុំរស់ប៉ុណ្ណឹងខ្ញុំសុខចិត្តហើយខ្ញុំសប្បាយចិត្តណាស់ខ្ញុំប្រហែលជាមិនមានអីទៀតទេចង់ប្តីប្តំច្រើនណាស់តែរំភើបពេកនិយាយមិនអស់សូមអភ័យទោសផងចំពោះបងប្អូនទាំងអស់គ្នាអរគុណជម្រាបលាអញ្ជើញជាមួយនឹងកញ្ញាក្លាហានវិញចា៎អរគុណខ្លាដល់គ្នាបងប្អូនយល់ហើយមែនទេមិនមែនតែយើងទាំងអស់គ្នាត្រឹមតែជាសមាជិកឬក៏សកម្មជនរបស់គណៈបព្វប្រឆាំងទេមែនទេគឺក្នុងនាមយើងជាកូនខ្មែរបេះដូងខ្មែរណាអានេះគេហៅថាបេះដូងខ្មែរមនសិការជាតិខ្មែរហើយយើងទាំងអស់គ្នាគឺបានត្រៀមខ្លួនទាំងអស់គ្នានៅក្នុងគោលបំណងគោលដៅតែមួយគឺសង្គ្រោះប្រទេសជាតិរបស់យើងមកពីរបបប្រជាការមកពីយួនហើយនឹងចិនត្រឡប់មកវិញអាហ្នឹងអ្វីដែលជាគោលដៅរួមរបស់យើងអញ្ចឹងខ្ញុំគិតថាគ្រូសាស្ត្រខ្មែរលោកភពលោកគ្រូខ្ញុំដែរអាសែនពង្រីកធប់ធំរំដែរហើយអូខេអូនអាចារ្យលោកជំនាញសួរខមមីសិនអូខេចាន់នីចន្ទណាគុណសាមគ្គីគ្នាដើម្បីសុខចិត្តយើងជើងណានៅក្នុងនេះបងចំពោះបកចំពោះបុគ្គលມັນចំណេញដល់ជាតិឡើយ
ตัวแต่ละบองโดยเนี่ยดำใบแบบไหนมันมีจำนวนน้อยจีดไหมเนี่ยติดอินสุดได้ผลสลายแฮมจันนี่จนบอกนะช่วงเป๊กช่วงกุยไลน์นี่บางปอนทำไมยังกัดบานลือสำเร็จยังกัดไหวจัดกัดเตรียมเตยจมูกยังให้นี่บางปอนเคยได้ปอนพร้อมมาแล้วนี่กัดช่วงสมานกัดเจ็ดไทยเคยได้กัดเจนมาโจรมจมูกเข้มได้คือกัดเตรียมครูไลน์นะคือกัดบานปรับยังแต่กัดมันเตรียมเตยได้นี่คือปอนพร้อมมาแล้วนี่นี่เคยได้อ๋อคนเชียมขมายนะคือรถรถขมายโดยขมีจังเคยยอดบางปอนเคยได้คือยังอัดบานอัดบานอัดบานไอ้เก่าเอ้ยยังอัดบานไอ้เก่าเถอะจำปัจจุบันสบายใจบ่ตระหนักเพียบในโครงการได้ยังขมายใจสามกิจคณีจะกราบโชว์ล้างตึกอักนีนะโอเคไปแม่งยังชื่อขโมยจ่าคนตะพูดแบบนี้สมบัติวิซาโอเคใส่ไปเดมิเนาะคนบ้องซื้อฉันโอเคบอลจันนี่สันตนา very good I love you อักคนรัตนาสละจิตอกุณโอลิลิชาโอเคมนุษย์มาตรองสมัยวัฒนศาสตร์ออนไอจีเพื่อนบ่มาเนี่ยใส่เปิ้ลมีฮะออนไปใส่เปิ้ลมีไหมบองจองบ้านเพื่อนมวยโอนต่างคณีจังเต้นี่นี่ออนนี่โอเคนี่ดูบอลโปรนังขึ้นเต้ดูกวาดหล่อไหมខ្ញុំពួយអំបោអ្នកបាត់ដំបងកំពង់ធំខ្ញុំប្រាប់ថាអាចយកចោលស្រុកមកអាមេរិកតាំងពីឆ្នាំ1979ម្លេះអូអរគុណចា៎ពលរដ្ឋយើងទាំងអស់គ្នាមកសិបប្រាប់ខ្ញុំថាប្រមូលគ្នាទៅអស់ហើយហើយឥឡូវកំពុងតែប្រមូលគ្នាទៅតទៅទៀតអូខេតទៅទៀតច្រើនណាស់លើកនេះច្រើនមែនទែនពេលនេះអាហ៊ុនសែនមិនដឹងទៅច្រកណាទេណាដឹងទៅច្រកណាច្រកណាអីទេហើយអូនទៅថ្ងៃប្រហែលទៅមុនថ្ងៃឬក៏ទៅដល់ថ្ងៃមិនទៅអញ្ចឹងណាអូខេចាំទៅអូខេអូនខ្ញុំទៅអរគុណច្រើនណាចាតែទៀតយើងហ្នឹងទៅឯងអស់មួយថ្ងៃនឹងចាំទៅនិយាយដូចជាមានកូនមានចៅទៅណាសុស្ដីអូខេទៅនេះចាំតាណាហើយខ្ញុំចង់ផ្ដាំផ្ញើទៅបងប្អូនដែលជាកងកម្លាំងជាកងតបជាបលិទ្ធានបៃអមណាបងប្អូនដឹងហើយពួកគាត់ដែរមានចម្រៀងមួយបទណាគឺហៅជាបទដែលនៃខ្មែរប្រែថាសវណ្ណភូមិហ៎បងប្អូនមានចាំមែនដែរនៃខ្មែរប្រែថាសវណ្ណភូមិខ្មែរគ្រប់ភូមិរមនីយសន្តានហើយបទមួយទៀតនោះគឺជាបទដែលយើងបងនេះគឺជាបទដែលកូនខ្មែរត្រូវឈៀងថាគាត់ត្រូវមានកតបកិច្ចការពារប្រទេសជាតិណាអញ្ចឹងបងប្អូនទាហានពលិសនគរបាលកងទ័ពយោធាទាំងអស់ដែលតាន់មិនតាន់យល់នៅបទនៅអត្ថន័យបទចម្រៀងនេះគាត់គួរតែយល់ថាតើចម្រៀងហ្នឹងឲ្យគាត់ការពារអីហើយពេលនេះបើសិនជាគាត់អត់បានញាក់រលឹកសូមផ្ដាំផ្ញើផងថាតើគាត់កំពុងធ្វើដើម្បីការពារជាតិមាតុភូមិឬក៏ដើម្បីការពារចៅដែលកំពុងតែប្លន់ជាតិមាតុភូមិរបស់យើងអានេះខ្ញុំសូមផ្ដាំផ្ញើគួរតែពិចារណារឿងចម្រៀងដែលធម្មតាទាំងអស់គ្នាសាលារៀនក៏គេបញ្ចូលនៅចម្រៀងនេះចូលនៅក្នុងការនៅក្នុងក្រសួងអប់រំដែរណាហើយកងទ័ពទាំងអស់នៅក្នុងស្ថាប័នណាក៏គេបានពកពើយកគាត់ទៅបង្រៀនហើយគេឲ្យគាត់ចេះច្រៀងបទនឹងដូចគ្នាមែនអត់ឥឡូវបងប្អូនមែនអត់ជិះប្រាប់មើលអឺសេងដែរពូចៃអូខេហងសេងបើយើងខ្លាចយួនហ៊ុនសែនសបាយនឹងគំរាមបើយើងមិនខ្លាចហ៊ុនសែនយួនខ្លាចយើងវិញហើយយ៉ាមានអីត្រូវខ្លាចទៀតបងដំណាក់គេដំណាក់ការនេះគឺដំណាក់ការគេខ្លាចយើងតើក្នុងនាមយើងជាម្ចាស់ប្រទេសឯចេះស្គាល់ខ្លួនឯងហើយបងធីតាសុស្ដីចាសុស្ដីហ៊ុនដិនមកខ្មែងក៏អូខេចាំដែរខ្ញុំសូមសរសើរដោយស្មោះអស់ពីដួងចិត្តចំពោះស្រីខ្មែរមានភាពក្លាហានដើម្បីប្រទេសជាតិអរគុណច្រើនបងអរគុណអ្នកទាំងអស់គ្នាដែរនៅមានបរិខ្មែរនៅមានស្ត្រីខ្មែរជាច្រើនអញ្ចឹងបានខ្ញុំចង់ប្រាប់ថាចេះកម្លាំងពលករនៅប្រទេសថៃនេះគឺជាកម្លាំងយុវជនកម្លាំងមាំមាំបានន័យថាគេដឹកនាំឲ្យប្រទេសកម្ពុជាធ្វើឲ្យយុវជននៅក្នុងប្រទេសកម្ពុជាមានទៀតតាមលំដាប់តាមផ្នែករៀងខ្លួនទី1ពេលខ្លះគេធ្វើឲ្យសង្គមនោះបង្វក់កូនខ្មែរមួយចំនួនដែលជាតំពាំងស្ដងរិស្សីឲ្យពួកវានឹងសង្គមបាត់ផ្សារដែលគេបញ្ចូលគ្រឿងញៀនធ្វើឲ្យគាត់ឈួតបង្វេងនឹងគ្រឿងញៀនគាត់អត់អាចយល់ដឹងពីបញ្ហាសង្គមបញ្ហានយោបាយហើយគាត់ក៏បាន
chô ruộng là hôm đó thôi ở kia miền lê được nông ca chập đã chập quát vô từ khung khang làm bay bầm mắt cầm lăng đây chỉ cầm lăng đang ngon từ ngon lúc ca pia và tiệt chết chẳng quát cái chuyện tầm pia nó được xây ca na bộ tầm pia đang ngon lúc mình phiền đang muông cứ kia mình ai ca pia hôm nay làm bay cắt đây ai bỏ lại tay bán này chắc cái thôi bà xem xây chia chấm rệt rệt mình nè đặt ba mình nè trở lại nhá chơi lịch sử sắp xếp cho ai chấp ẩm buộc mình hiến chấp ẩm buộc từ bản chi ơi bật tê chật khang chui chấp cái mình phơi tê cho mày bà ấy bà hai tham bạch chân cho ai cái chấp cho hai đây ngày buồn nó cho lại chấp anh ta hai cho bật lơ bật chuẩn hoa bật ấy nâng ngang mày chân mày này tha anh em đây là phơ chẳng hoa nâng đây tự đặt vật đó chơi lịch sử ok nghe nó tôi chuyện cả đây vừa cà ri riêng tổng hòa nắng à cứ chơi chơi từ nắp tôi pi từ la cà rồi bỏ hôn sai đây đây cho bác cả lái thế này mấy nè xong bạn đừng chơi vừa chạy ở cổng trái và nhảy ấy bơ mơ là bỏ hôn cha nà tổng hòa này mới đây ca cái chân mà còn anh cái này mến chân tao mà đong nát chân như rồi lấy quản đây ca chân chập lục thiên soi mà sĩ á mới bỏ hôn khơi như mấy nè à cho bà đang chân này ca chập lục thiên soi mà sĩ lục thiên cho lại chạm á cho mấy tập lơ từ phơ tổng vơ đẹp tôi pi đại ca rồi mà hôn sai này khai ô tha tạ lá ca khuôn anh chứ tạ lá ca lõ ấy cái con riêng này mình nhớ cần con mày có tới ngày nào bong trong tận đại ok tới ngày thì làm buồn ôn nè bong ai tới ngày thì làm bấy và hai giờ tới ngày thì làm bấy tớ muốn ngày thì làm buồn còn mà nặng đại là bong á tới tay bong bong dương này na ai tới ngày thì làm bấy thì làm bấy thì pram thì buồn ấy tớ muốn của bạn này ok ở bảy hai riêng tới trăm muốn của bạn này tại sao mình đọc nhóm bài giờ ai tới thay thì phần bay mà mình chẳng tới thay thì phần buồn khoát tâm thay thì phần buồn đang hài đi na su su ở con tràn ông sang kim chi na ôn bóng tròn bóng trăm ôn nở mục pet ong luồng ở con tràn bóng ở già lẹ chưa chậm nắp nhóm ở con muốn đưa cầm bóng tay mở ok cầm tròn ở con này tặng ở này นี่ให้เราบอกดอลงงคลายนะบองปอนโอเคอือฮะฉันแจ้มมดกอดท่าประเชียสับปะท้ายใส่จัดกอดจงไรเดริชานโอเคไอ้ยัดเลยมันดอกปันสะอาจารย์แล้วตะลันเมตพงศ์ได้ขโมยเอาขึ้นร้อนคายประเทศอาเซียนกวาดใจอาเลยประบุนอ้อยแต่คนสายมีในทานในจงอาเซียนเก็บบ้านความเตรอในขนมอาเซียนเก็บบ้านความเตรอประบุนบรรยากาศแต่หายอัดแต่ยวนจันลาวนี่เต้ใครหายชนิดสันตนา very good like you โอเคตนะฮะตรูติงไหนตังแมนโอเคมาให้นับโอเคจำบ้านรัตนาเตรียมกรุบยางให้เอาคนใช่เอารัตนาเอาคนนั้นเอาคนตัวอักเนียวันนี้อยู่อาจารย์เลยอ่ะพร้อมรู้สึกมาบ้านสำหรับไรปุ้ยเตอร์พับตกบ้านสำหรับเลยจัดรวมในชีพสานะโดหรอบอบเดแต่ชานสับไงเอาคนฉลาดโอเคเอาวันน่ะร่างกายป้อนใช่ไหมนี่ในเย็บานอ่อนนะเอาคนฉลาดบอกวิจิเรื่องปิดมองกันเมื่อต้องอ่ะคนเดียวเมื่อวิจิเรื่องปิดตาแมนแมนจิเรื่องคลายๆนะแมนเองเดี๋ยวยูๆมีอารมณ์แต่ต้นในเตอร์ต้นในเตอร์ผัวมันเมาเหมือนดักน้ำปีครับเออจำประดามงุ้ยวิญญาณกดละออขมาเคมบอดีจะเอาคอนทรานจินฝันนะใส่เลิฟให้ให้บองใส่เอาคนเด็กนี้บราคำศาสนาตะกอดโจลขมาปิดหรือเหมือนปิดบองปรับยมพองยมนังเตอร์ตัวกดได้บองจำปรับทาบองซังแต่ดาชีวิตอาเซียนคือกดเตอร์นะคือกดเตอร์สระปีแต่กดเตอร์ตีมวยคือโจลตามไทยตีปีคือจีโจลแต่เราปฏิคำจีแต่หมดดอไงตีประมวยนั่นคือกวาดเจนหมดดอดมอนอะสิหายไงตีประมวยวิจการนี่กวาดอันนั่นหมดดอมาเลเซียหรือก็หมดดอไทยแลนด์สำหรับโลกประเทศซ้ำแบบสิบต่อนะจำเดียบอ่ะใช่ไหม
ពួកខ្ញុំទាំងអស់គ្នានេះបានប្រាប់ហើយថាពួកយើងទាំងអស់គ្នាអត់បាននិយាយអ្វីដែលមិនពិតទេព្រោះខ្ញុំដាក់សហសនាមស្រីមាត់អត់កម្រោកហើយការលើកឡើងរបស់ខ្ញុំកន្លងមកតើថាខ្ញុំនិយាយកុហកដែរទេជួយពិចារណាជួយខមមិនមើលតើខ្ញុំធ្លាប់និយាយកុហកបងប្អូនប្រមាណដងហើយជួយឲ្យខមមិនមកអ្វីបើខ្ញុំមិនច្បាស់ខ្ញុំសូមជំពាក់ព្រោះខ្ញុំត្រូវការតាមដាននិងយកព័ត៌មានឲ្យជុំចិត្តបានខ្ញុំមកនិយាយប្រាប់អ្នកទាំងអស់គ្នាអ្វីដែលជាការពិតដែលខ្ញុំបានច្បាស់គឺខ្ញុំហ៊ានលើកមកនិយាយដោយមិនមានការភ័យខ្លាចឬក៏ដោយមិនមានអារម្មណ៍ថាអូរអាក់រអួលទេយល់ទេអញ្ចឹងតើខ្ញុំធ្លាប់កុហកអ្នកទាំងអស់គ្នាប៉ុន្មានដងជួយខមមិនមកការវិលត្រឡប់របស់លោកប្រធានសមាជិកនេះអត់បានថាជារឿងដែលកុហកទេពីមុនហ៊ុនសែនប្រាប់ថាលោកប្រធានសមាជិកមិនហ៊ានចូលស្រុកទេណាមិនហ៊ានចូលស្រុកទេអូសារដាក់ដូចភ្នាល់គ្នាទៀតណាណាអ្នកកំភ្លេចអ្នកភ្នាល់គ្នាអាមួយលានដុល្លារណាកំភ្លេចហើយទៅណាឲ្យដូចស្ងាត់ល្អមែនអ្នកភ្នាល់គ្នាអើយបើបងប្អូនណាខ្លះចូលរួមលុយម្នាក់ដុល្លារម្នាក់មួយដុល្លារគ្រប់ត្រូលចេញសម្បត្តិយន្តហោះឲ្យលោកធានសំរាសីណាអីដូចស្ងាត់ល្អមែននេះចំដល់ថ្ងៃដល់ខែហ្មងចឹងបងប្អូនអ្នកដែលចូលរួមជាមួយនោះជួយដាស់តឿនតិចមើលចំនេះថ្ងៃមុនថាភ្នាល់គ្នាថាដាក់លុយបើលោកធានសំរាសីមកត្រូវយកលុយនឹងចេញថ្លៃសម្បត្តិយន្តហោះឲ្យលោកធានសំរាសីណាភ្លេចនៅគេមិនតិចទេណាលៀនណាលៀនដុល្លារណាឥឡូវខ្ញុំចង់ប្រាប់តាមម៉មត្រៀមកញ្ចប់លុយនោះឲ្យស្រួលបួលណានេះណាមិនចាយមិនចឹងទៅស្ងាត់តែលេងព្រោះទៀតណាលេងក្អេងទៀតណាអរដាក់សម័យមែនទេតាមហើយរំជួលចិត្តណាសូមទេវតាថែរក្សាបងប្អូនទាំងពីរជួបតែសុខសวัสดิភាពគ្រប់គ្នាអរគុណបងហើយយើងគេមខ្មែរឡាបខ្មែរណៅ2019អរគុណសំសំណាងសវណ្ណកងចិត្តដល់ពេលដេញហ៊ុនសែនចេញពីស្រុកហើយក្រោកឡើងកូនខ្មែរយើងអរគុណអូខេហួតហួតអូអត់ហួតហួតណាហើយអំរឿនអាចអរតសម័យពីខ្មែរអង្គរសេនចាំកូនខ្មែរជួយចាប់ខ្លាំងណាស់មកពីការជួចចាប់នឹងហើយបានជាហ៊ានដាក់បងពលីជីវិតដើម្បីជាតិនេះអ្វីដែលយើងទាំងអស់គ្នាទ្រាំមិនបានតទៅទៀតទេព្រោះដូចជាស្លាប់រាល់ថ្ងៃនេះវេទនាជាងយើងស្លាប់ទៅទៀតអញ្ចឹងយើងអត់ពិបាកឯងណោអត់អីទេគាត់អង្គុយឡាយហ្នឹងមានអ្នកចាំខ្លាំមើលតែខ្ញុំប្រាប់ហើយខ្ញុំអត់ខ្លាចទេណាគាត់តាអាណិតភាពល្ងងខ្លាំងក្នុងនាមជាខ្មែរមួយរូបដែរអត់ដឹងថាកលៈទេសៈនេះជាកលៈទេសៈអីកលៈទេសៈនេះមិនមែនជាកលៈទេសៈយកភាពអែបអល់គាត់ឲ្យយករូបភាពរបស់ខ្ញុំឬក៏យកកាមេរ៉ារបស់ខ្ញុំយកទៅប្រាប់ហ៊ុនម៉ាណែតដើម្បីស៊ីលុយពីហ៊ុនម៉ាណែតកប៉ិចកប៉ុងអង្គកប៉ុងនឹងបានឡើងតំណែងទេពូតំណែងឥឡូវនេះហ៊ុនម៉ាណែតហ៊ុនសែនលែងមានតំណែងឲ្យហើយមានតែនាំភាពអាក្រក់ដាក់ឲ្យទៅអ្នកដែលចូលរួមជាមួយនឹងពួកអាហ៊ុនម៉ាណែតជាមួយនឹងអាហ៊ុនសែននឹងតែប៉ុណ្ណោះឯងអញ្ចឹងល្ងងបំផត់ដែរតាមការពីខ្ញុំរហូតតាំងពីខ្ញុំចុះពីពលានយន្តហោះមកស្រឡាញ់ខ្ញុំយ៉ាងនេះណាខ្ញុំសរសើរមែនតែចង់ប្រាប់តែខ្ញុំអត់មានអីការទេសំទោសណាហើយខ្ញុំក៏អត់បានខុសច្បាប់ដែរសំទោសផងយ៉ាត់ភ័យខ្លួនទៅព្រោះខ្ញុំនៅប្រទេសគេខ្ញុំចូលក្នុងនាមខ្ញុំជាទូរីសអញ្ចឹងខ្ញុំអត់បានខុសច្បាប់ទេកាលណាខ្ញុំអត់ខុសច្បាប់អ្នកណាហ៊ានធ្វើឲ្យមានអារម្មណ៍ក្នុងការភ័យខ្លាចរបស់ខ្ញុំបើខ្ញុំប្តឹងអាជ្ញាធរឬប្តឹងតម្រូវគេអ្នកឯងនឹងមានបញ្ហាណាខ្ញុំចង់ប្រាប់ណាកុំច្រឡំស្រីមាត់អំកំរោមិនមែនជាមនុស្សដែលអត់បានស្គាល់ពីច្បាប់ប្រទេសគេទេបើសិនជាខ្ញុំត្រឹមតែរស់នៅប្រទេសកម្ពុជាពីមុនខ្ញុំអត់បានដឹងពីបញ្ហាប្រព័ន្ធនៃដឹកនាំប្រទេសដទៃគឺខ្ញុំអាចភ័យនៅក្នុងការដើរតាមខ្ញុំមកតាមខ្ញុំនិយាយទៅយីដូចកងវិលអញ្ចឹងណាដូចក្មេងកងវិលជាមអញ្ចឹងណាដើរកងវិលខ្ញុំអត់មានពេលស្រាក់ស្រានទេទៅណាក៏កងវិលប៉ុន្តែបើសិនជានៅក្នុងប្រទេសគេដែលមានលទ្ធិជាតិបតៃកាលណានេះឯងធ្វើឲ្យភ្ញៀវទេសចររបស់គេមានការភ័យខ្លាចមានការបារម្ភគេអាចប្តឹងតម្រួតអ្នកឯងនឹងប្រឈមនឹងការដែលគេចាប់ទៅសួរចម្លើយណាប្រាប់អញ្ចឹងតែមកអញ្ចឹងឯងខ្ញុំអត់បានញញើតទេតែអ្នកដែលធ្វើជាឆ្កែរបស់គេមកតាមតាមខ្ញុំនឹងបញ្ញត្តិណាខ្ញុំគាត់ទៅប្រាប់ទេណាខ្ញុំមានសិទ្ធក្នុងនាមខ្ញុំជាធូរីមួយដែលខ្ញុំចំណាយលើការចាយវាយលើប្រទេសគេខ្ញុំយកលុយមកចាយមិនមែនខ្ញុំយកលុយពីប្រទេសគេទេ
អញ្ចឹងអ្នកណែជាម្ចាស់ប្រទេសត្រូវការពារខ្ញុំឲ្យបានត្រឹមត្រូវហើយខ្ញុំអត់បានរំលោភច្បាប់របស់ប្រទេសគេទេយាយសៀបអរគុណច្រើនអរគុណជួយលួចបងផ្លាយអរគុណវ៉ានីណប់គាត់ចោលអរគុណអូខេហេបាទម៉ាប់អានឹងផាត់អរគុណអាចធួតហាយអូខេចនីសន្តនាមែនហើយបងស្រីមិត្តឆៃអរគុណអូនគឺតំប៉ែរស័យអធិរាជខ្មែរបងភ័ក្រគ្រប់ត្រួតបងស្រីអរគុណច្រើន